នេះគឺជាខ្សែអាចសំឡេងព្រះធម៌សិក្សាព្រះសូត្រនិងដោះស្រាយបញ្ហាព្រះធម៌របស់ពុទ្ធបរិស័ទខ្សែលេខទី15ណាគឺពុទ្ធបរិស័ទក្រាន់តែចំណាយពេលវេលាដើម្បីបើកស្ដាប់បន្តិចទៅនឹងបានតាមដាននៅព្រះធម៌នឹងទាំងអស់គ្នាចឹងទៅមិនដើម្បីអ្វីក្រៅអំពីការយល់ដឹងចំណេះដឹងឬក៏បញ្ញាទេនឹងហើយបញ្ញានឹងមិនយកទៅធ្វើអ្វីក្រៅអំពីជួយខ្លួនឯងតាមដែលអាចជួយទៅបាននឹងហើយនឹងជួយអ្នកដទៃណាគឺបញ្ញានឹងបានធ្វើខ្លួនឯងឲ្យបរិសុទ្ធផងហើយក៏អាចជួយពន្យល់ដល់អ្នកដទៃបានខ្លះខ្លះផងតាមឧបនិស្ស័យដោយព្រះសម្មាសម្ពុទ្ធព្រះអង្គជាអគ្គបុគ្គលនៃលោកអញ្ចឹងគឺព្រះអង្គមានបញ្ញាខ្លាំងណាស់ព្រះអង្គមានបញ្ញាអាចលាងជម្រះនៅមន្ទិលសៅម៉ងផ្ទាល់ខ្លួនរបស់ព្រះអង្គបានជ្រះហើយព្រះអង្គថែមទាំងជួយលាងសពសាត់គឺបានន័យថាព្រះអង្គសំដែងព្រះធម៌ឲ្យសពសាត់ទាំងអស់បានស្ដាប់នឹងដូចជួយលាងដែរនឹងមិនមែនព្រះអង្គទៅលាងឲ្យទេតែព្រះអង្គប្រាប់ពីវិធីលាងជម្រះនៅបាបអកុសលនឹងណានឹងគឺបញ្ញានឹងគឺអញ្ចឹងហើយបើថាយើងមិនមានសមត្ថភាពអីទៅពន្យល់ប្រាប់ដល់អ្នកដទៃទេជួយត្រឹមតែខ្លួនឯងហ្នឹងក៏ជាបុគ្គលអស្ចារ្យហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតនតោសេដ្ឋោមនុស្សសេសុមនុស្សល្អគឺជាមនុស្សដែលបានអប់រំទូន្មានខ្លួនឯងហ្នឹងយើងកុំទៅតូចចិត្តថាខ្ញុំមិនបានជួយអ្នកដទៃណាបើមិនបានជួយអ្នកដទៃឲ្យតែបានជួយខ្លួនឯងឲ្យមានសិលនេះហ្នឹងហើយហ្នឹងគឺល្អហើយមិនអន់ទេណាកុំគិតថាយើងមិនបានជួយគេទេយើងរក្សាសិលតែខ្លួនឯងក្រាន់តែយើងរក្សាសិលតែខ្លួនឯងហ្នឹងវាមានអាការជួយគេនៅក្នុងហ្នឹងហើយស្រេចគឺជួយយ៉ាងម៉េចគឺយើងមិនទៅសម្លាប់គេមិនទៅលួចទ្រព្យគេមិនទៅប្រព្រឹត្តខុសក្នុងកាមពូលពាកកុហកផឹកទឹកសុវឹងហ្នឹងអាហ្នឹងដែលធ្វើឲ្យអ្នកដទៃហ្នឹងគេបានសុខដោយសារយើងបាត់ទៅហើយពុទ្ធបរិស័ទមួយចំនួនគាត់តូចចិត្តនឹងជីវិតខ្លួនឯងគាត់ថាគាត់អត់បានជួយគេណាអញ្ចឹងទៅខ្លាចលោជីវិតគាត់ហ្នឹងវាអន់ថយវាមិនល្អវាមិនប្រសើរដងឧត្តមអីនោះអញ្ចឹងទៅយើងមើលដូចជាព្រះបច្ចេកពុទ្ធណាលោកមិនបានសំដែងធម៌ប្រោសដល់ពុទ្ធបរិស័ទអីឲ្យរួចផុតចាកទុក្ខដោយព្រះសម្មាសម្ពុទ្ធមែនប៉ុន្តែលោកជួយអ្វីដែលអាចជួយទៅបានហ្នឹងគឺលោកជួយខ្លួនលោកឲ្យបរិសុទ្ធហើយនៅពេលណាមានទាយុតិកានឹងទៅប្រគេនចង្ហាន់លោកនឹងក៏បានបុណ្យកុសលតាមរយៈដែលលោកធ្វើខ្លួនឯងឲ្យបរិសុទ្ធនឹងហើយណា
ហ្នឹងគឺអញ្ចឹងណាមិនថាតលតែយើងទៅជួយគេបានហៅថាជាបុគ្គលណាអស្ចារ្យមានន័យអីទេយើងជួយតែខ្លួនឯងបានហ្នឹងគឺអស្ចារ្យហើយផ្ទុយទៅវិញបើពេលខ្លះយើងជួយខ្លួនឯងមិនដល់បានផងយើងទៅជួយគេយ៉ាងម៉េចហើយសំខាន់គឺព្រះអង្គត្រាស់ថាឲ្យអប់រំទូន្មានជួយខ្លួនឯងនេះឯងណាអប់រំទូន្មានហើយគឺជួយខ្លួនឯងហ្នឹងជារឿងពិសេសបំផុតគឺជួយខ្លួនឯងឲ្យមានសិលហ្នឹងនៅពេលដែលពុទ្ធបរិស័ទមានសិលល្អមានគុណធម៌ល្អហ្នឹងគឺវាជាម្លប់ដល់មនុស្សជុំវិញខ្លួនយើងហ្នឹងមានឧបមាបីដូចជាដើមឈើដើមឈើមួយដើមដែលវាប្រឹងបើកជីវជាតិពីផែនដីនេះទៅហើយវាមានដើមមានមែកមានស្លឹកមានត្រួយមានស្អីសពគ្រប់អញ្ចឹងទៅណាសូម្បីតែដើមឈើខ្លះវាអត់មានផ្លែក៏ប៉ុន្តែវាជួយដែរជួយដល់អាកាសធាតុណាជួយដល់អាកាសធាតុដើមឈើមួយដើមហ្នឹងអាចកម្ចាត់ជាតិពុលបានច្រើនមុខណាដើមឈើមួយដើមហ្នឹងកម្ចាត់ជាតិផ្សែងជាតិពុលជាតិស្អីហ្នឹងបានច្រើនមុខណាស់ហើយនាំអាការចម្រើនមកវិញទឹកភ្លៀងសន្សើមអីហ្នឹងគឺថាដើមឈើហ្នឹងមួយដើមហ្នឹងហើយយើងបាយសិនជាយើងអត់ចេះគិតយើងគិតថាដើមឈើមានប្រយោជន៍អីបើវាដុះតែម្នាក់ឯងប្រឹងរស់តែម្នាក់ឯងហើយវាគ្មានដើរទៅណារួចផងដើមឈើហ្នឹងគ្មានមកជួយអ្នកណាបានអីទេវានៅនឹងក្នុងព្រៃហ្នឹងវាមិនដែលបានដើរទៅណាទេដើមឈើហ្នឹងនោះមិនទាំងចេះនិយាយមិនទាំងចេះស្អីផងអាហ្នឹងបើយើងគិតថាដើមឈើហ្នឹងដើមរួចអីមិនរួចយើងគិតថាដើមឈើហ្នឹងជួយអីគេមិនបានទេអាហ្នឹងមកពីយើងអត់ចេះគិតតាមពិតដើមឈើហ្នឹងឲ្យតអ្នកចូលទៅដល់បើពេលក្តៅខែក្តៅឬក៏ថ្ងៃក្តៅអញ្ចឹងចូលទៅដល់គឺតិចមិនលុបដើមឈើហ្នឹងឲ្យតែចូលទៅដល់កន្លែងហ្នឹងគឺដើមឈើហ្នឹងមានម្លប់ត្រជាក់ត្រឹងត្រឆៃអញ្ចឹងទៅណាអាចការពារកម្ដៅបានជួយអុកស៊ីសែនខ្យល់អាកាសល្អនឹងច្រើនមុខណាហើយអាចធ្វើឲ្យអ្នកដែលនៅដើមឈើហ្នឹងឡើងដើមឈើហ្នឹងឲ្យមើលទិសតំបន់អីបានទៀតច្រើនមុខមែនតែនហើយបើអ្នកអត់យល់ថាដើមឈើហ្នឹងអត់ប្រយោជន៍ព្រោះដើមឈើអត់ចេះនិយាយផងតាមពិតដើមឈើមានប្រយោជន៍ច្រើនយ៉ាងណាមិញមនុស្សល្អពេលខ្លះមនុស្សល្អមួយចំនួនណាគាត់មិនមានសមត្ថភាពទៅជួយអ្នកដទៃមែនប៉ុន្តែបើមានអ្នកណាទៅនៅចិត្តគាត់នឹងបានដឹងថាគាត់នឹងជាមនុស្សបែបណាជាមនុស្សដើមឈើមានមលប់ឬក៏យ៉ាងណាមនុស្សល្អពិតគឺជាមនុស្សដើមឈើដែលមានមលប់ណាមានមលប់ត្រជាក់ពិតមែនណាហ្នឹងហើយអញ្ចឹងគឺមនុស្សល្អបើទោះបីជាមិនបានជួយអ្នកដទៃដូចជាបុគ្គលមួយចំនួនដែលមានសមត្ថភាពជួយគេក៏ដោយប៉ុន្តែមនុស្សល្អនៅតែជាអង្គគំរូដល់មនុស្សដទៃ
ហើយមិនញ៉ាំងនៅសេចក្តីវិនិច្ឆ័យដល់អ្នកដទៃហ្នឹងគឺមនុស្សល្អឃើញចឹងណាបើមិនបានជួយអីគេទេគឺមិនធ្វើឲ្យគេវិនិច្ឆ័យណាហ្នឹងគឺជាអង្គរបស់មនុស្សល្អណាណាមិនបានជួយស្អីអ្នកដទៃប៉ុន្តែក៏មិនធ្វើឲ្យអ្នកដទៃនឹងវិនិច្ឆ័យដែរអាត្រង់ដែលថាមិនធ្វើឲ្យគេវិនិច្ឆ័យនេះឯងក៏ដូចជាជួយដែរហ្នឹងហើយដូចជួយចឹងដែរដូចអ្នករក្សាសីល5ចឹងជួយជីវិតសពសត្វមិនឲ្យស្លាប់មិនឲ្យបាត់បង់ហ្នឹងគឺអ្នករក្សាសីល5ហ្នឹងមានការជួយសពសត្វទាំងអស់គ្រប់សត្វទាំងអស់គឺអ្នករក្សាសីល5ហ្នឹងឲ្យអភ័យទានឲ្យជីវិតទៅគ្រប់សពសត្វទាំងអស់ហ្នឹងណាណាហ្នឹងគឺអ្នករក្សាសីល5ហ្នឹងគឺជួយច្រើនណាស់តែយើងមិនដឹងយើងគិតថាអ្នករក្សាសីលមានជួយអីទេមានជួយសង្គមជាតិគ្មានជួយប្រទេសគ្មានជួយផែនដីគ្មានជួយដល់ស្អីស្អីណាសង្គ្រាមអីអីហ្នឹងគឺថាមិនបានជួយទេតាមពិតអ្នករក្សាសីលហ្នឹងជួយច្រើនណាស់ជួយសង្គមក្រុមគ្រួសារគាត់ជួយសង្គមជាតិទាំងមូលមិនឲ្យមានរឿងឆ្លោះទាស់ឬក៏ថាក្នុងគ្រួសារគាត់មិនឲ្យមានបញ្ហាផ្សេងផ្សេងហ្នឹងហើយជួយសង្គមមិនឲ្យមានចោរកម្មពីចំណាយគាត់ម្នាក់អញ្ចឹងទៅណាចំណាយគាត់ម្នាក់ហ្នឹងគឺថាមិនចាំបាច់មានអ្នកណាមកយាមគាត់ប្រុសខ្លាចគាត់ទៅលួចទៅប្លន់អីទេព្រោះអ្នករក្សាសីល5ហ្នឹងគឺគាត់មានការជួយដល់សង្គមហ្នឹងតាមរបៀបហ្នឹងហ្នឹងកុំឲ្យយល់ច្រឡំថាអ្នករក្សាសីលមានជួយអីទេតលអ្នកថាទៅកាន់អាវុធការពារប្រទេសជាតិអានឹងបានជួយអានឹងយើងគិតខុសហើយតាមពិតការជួយសង្គមជាតិគឺយើងជួយផ្នែកផ្សេងផ្សេងគ្នាណានឹងឯងអ្នកកាន់ពុទ្ធសាសនាជួយតាមបែបអ្នកកាន់ពុទ្ធសាសនាអញ្ចឹងទៅមិនចាំបាច់ថាតលទេហ៊ានទេម្ដាយទេហ៊ានហ្នឹងក៏ជួយទេហ៊ានដែរគាត់នៅផ្ទះប៉ុន្តែគាត់ជួយកម្លាំងចិត្តភរិយារបស់ទាហានហ្នឹងក៏គាត់ជួយទាហានដែរគឺជួយផ្ដល់កម្លាំងចិត្តផ្ដល់សេចក្តីស្រឡាញ់ហ្នឹងកូនរបស់ទាហានហ្នឹងក៏ជួយទាហានដែរណាជួយយ៉ាងម៉េចគឺជួយផ្ដល់កម្លាំងចិត្តទឹកចិត្តរបស់គាត់ឲ្យប្រឹងប្រែងអញ្ចឹងទៅណាមិនមែនថាតើទាហានហ្នឹងម្នាក់បានឈ្មោះថាជួយជាតិជួយមាតុភូមិទេញាតិមិត្តរបស់គាត់ក៏ជួយអញ្ចឹងដែរហើយមិនមែនទាហានកាន់អាវុធទេសូម្បីលោកគ្រូបង្រៀនគ្រូបង្រៀនណាដែលជួយសិស្សគាត់បង្រៀនយកប្រាក់ខែមែនប៉ុន្តែពេលដែលគាត់បង្រៀនអត់មានគិតអារម្មណ៍ប្រាក់ខែប្រាក់ខែប្រាក់ខែអញ្ចឹងទេគឺគាត់ចង់ធ្វើយ៉ាងណាឲ្យសិស្សហ្នឹងបានចេះបានដឹងបានយល់អាហ្នឹងជួយតាមរយៈហ្នឹងឯងណាជួយតាមរយៈពន្យល់សិស្សានុសិស្សឲ្យយល់ហ្នឹងជួយសង្គមដែរហ្នឹងហើយយើងថាអ្នកជួយជាតិតលតែទៅធ្វើតាហានការពារជាតិឬក៏ថាទៅធ្វើនយោបាយការពារជាតិអញ្ចឹងគ្រូបង្រៀនហ្នឹងអត់ជួយជាតិទេឬថាជួយដែរជួយតាមរបៀបគាត់ហ្នឹងឃើញណាតាមសមត្ថភាពគាត់ហ្នឹងហើយចុះអ្នកដតីក្រៅពីគ្រូបង្រៀនអាជីវករអីតែជួយទេក៏ជួយដែរជួយសង្គមជាតិដូចគ្នាអញ្ចឹងដែរជួយយ៉ាងម៉េចយើងថាជួយយ៉ាងម៉េចចុះគាត់តែញ៉ែវ៉ែវ៉ាន់មកលក់ជួយបំរើការសັບគ្រប់បែបយ៉ាងឲ្យយើងស្រួលបួលក្នុងការទិញដូរអីចឹងទៅយើងប្រងទិញនៅឆ្ងាយប៉ុន្តែកន្លែងហ្នឹងគេមានលក់នៅចិត្តហ្នឹងក៏យើងងាយស្រួលដែរហើយលក់របស់របរសុទ្ធតែបង់ពន្ធជូនរដ្ឋទាំងអស់អញ្ចឹងដើម្បីជួយដល់
សង្គមជាតិហ្នឹងឃើញណាលោកឡានលោកម៉ូតូសិតតែមានពុនពុនហ្នឹងគឺបងជូនរដ្ឋនឹងឯងរដ្ឋយុទ្ធនារដ្ឋជួយមកសង្គមជាតិវិញម្ដងហ្នឹងសិតតែមានការជួយនៅក្នុងហ្នឹងមិនមែនអត់ប្រយោជន៍ទេណាណាហើយចោចាស់ចាស់គាត់ជួយអីចាស់ចាស់គាត់ជួយអីដល់សង្គមបើគាត់ធ្វើអីលែងកើតហើយអាហ្នឹងគាត់ធ្លាប់បានជួយច្រើនហើយណាហើយគាត់មានបទពិសោធន៍ចាំផ្ដល់ឲ្យកូនចៅរបស់គាត់មិនថាកូនគាត់ធ្វើការស្អីផ្នែកខាងអាជីវកម្មឬក៏មន្ត្រីរាជការអីទេគឺថាគាត់ជួយសពមុខទាំងអស់គាត់ជួយសពគ្រប់ជួយបញ្ញុលស្ដីបដៅពីនេះពីនោះសពគ្រប់ហ្នឹងគឺមនុស្សចាស់ដែលគាត់ជួយគឺជួយអញ្ចឹងហ្នឹងហើយហើយមានអ្នកមួយចំនួនថាអ្នកធរអ្នកអាហ្នឹងគ្មានជួយអីសង្គមទេតាមពិតយើងរួមចំណាយជួយទាំងអស់គ្នាមិនមែនថាមិនជួយទេយើងជួយទាំងអស់គ្នាអ្នកធរអ្នកអាគឺជួយពុទ្ធសាសនាពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋវិញដែលហ្នឹងហើយជួយអីជួយឲ្យមនុស្សប្រព្រឹត្តល្អក្នុងក្រុមគ្រួសារក្នុងខ្លួនហ្នឹងគឺជួយឲ្យល្អនឹងឯងឃើញណាហ្នឹងហើយមិនថាតលតែទៅច្បាំងឬក៏ទៅណាបានហៅតែជួយទេគឺជួយតាមលទ្ធភាពរៀងរៀងខ្លួនណាជួយតាមលទ្ធភាពរៀងរៀងខ្លួនមិនមែនវាតលតែឃើញរូបភាពថាចេញទៅកាន់កភ្លើងបានហៅតែជួយនោះទេណាតែគឺជួយតាមសមត្ថភាពមានយ៉ាងណាជួយយ៉ាងហ្នឹងទៅអ្នកធ្វើស្រែយកស្រូវអ្នកធ្វើចម្ការយកផលាផលឃើញណាអាហ្នឹងក៏ជួយតាមរបៀបហ្នឹងទោះបីថាមុខចំនួនជួយដូរកសិករពាណិជ្ជករអីទាំងអស់ហ្នឹងគាត់ធ្វើដើម្បីចិញ្ចឹមជីវិតគាត់ប៉ុន្តែវាមានអាការប្រកបជួយក្នុងហ្នឹងដែរឲ្យតែធ្វើត្រូវត្រង់ល្អមិនបន្លាយបន្លប់មិនកេងប្រវ័ញ្ចមិនអីហ្នឹងគឺជួយក្នុងហ្នឹងណាហើយប្រសង់ទេប្រសង់ក៏ជួយសង្គមជាតិនឹងសម្បើមណាស់ដែរណាជួយមិនអប់រំខ្លួនលោកឲ្យល្អហើយថែមទាំងធ្វើជាសសរទ្រូងនៃពុទ្ធសាសនាណាដែលឲ្យពុទ្ធសាសនាតាំងនៅក្នុងសង្គមជាតិក្នុងប្រទេសជាតិទៅបាននឹងដោយសារប្រសង់នឹងតត្រទ្រង់ពុទ្ធសាសនាលោកជួយអញ្ចឹងហើយចុះថាចុះប្រសង់ជួយដោយជួយទេសនាជួយអីហ្នឹងក៏ជួយហើយចុះបើលោកមិនបានទេសទេមិនបានលោកព្រះអង្គខ្លះលោកមិនចេះសំដែងធម៌ទេលោកជួយយ៉ាងម៉េចជួយតាមរបៀបដែលលោកនៅក្រមជីវរបាននឹងលោកនៅត្រត្រង់ត្រៃជីវរបានមិនលាចសិក្ខាបទអីទៅណាណាណានឹងឯងហើយលោកនៅជាសង្ឃអញ្ចឹងដើម្បីពុទ្ធបរិស័ទទីជ្រះថ្លានៃពុទ្ធបរិស័ទអញ្ចឹងទៅធ្វើឲ្យពុទ្ធបរិស័ទនឹងមានសេចក្តីជ្រះថ្លាបំពេញបុណ្យកុសលនឹងជួយហ្នឹងជួយដែរតែនឹងឯងនឹងបានថាខ្លះគេថាប្រសង្ឃអត់ជួយអីទេប្រសង្ឃអត់ជួយអីទេតាមពិតលោកជួយក្នុងកិច្ចការងារជាច្រើនដែលយើងមិនដឹងមានរឿងខ្លះតូចបំផុតហ្នឹងហើយដែលយើងមើលមិនឃើញឬក៏ថារឿងខ្លះយើងមិនចេះមើលទៅទៀតនោះហ្នឹងហើយរឿងខ្លះយើងមិនចេះមើលដូចជានៅក្នុងរូបរាងកាយយើងអញ្ចឹងយើងថាត្រជាមិនដឹងជាមានប្រយោជន៍អីទេនៅតែលើក្បាលជាប់ក្បាលអញ្ចឹងនាំឲ្យធ្ងន់តកជានឹងយើងនិយាយថាអញ្ចឹងមិនកើតណាត្រជាមានប្រយោជន៍ណាគឺសម្រាប់ស្ដាប់ណាភ្នែកនឹងមានប្រយោជន៍អីទេចាំតែមើលណាហើយនៅពីលើមុខនឹងនាំឲ្យតែធ្ងន់ដ
ដល់កឃើញណាភ្នែកគឺសម្រាប់មើលណាហើយយើងថាអីទៀតជាថាស្បែកនឹងមានប្រយោជន៍អីទេបកចោលទៅអីស្បែកអត់ប្រយោជន៍មិនស្បែកនៅក្រៅមានប្រយោជន៍ណាគឺជួយបិទផ្ទុះឈាមសាច់សរសៃឆ្អឹងអីហ្នឹងគឺបានស្បែកហ្នឹងតើពត់ជុំវិញឃើញវាមានប្រយោជន៍អញ្ចឹងអញ្ចឹងទេមានប្រយោជន៍ម្យ៉ាងម្នាក់អាការៈក្នុងខ្លួននឹងដែលញ៉ាំងឲ្យរស់មានប្រយោជន៍ទាំងអស់យើងថាអត់ប្រយោជន៍យ៉ាងម៉េចទៅហ្នឹងហើយហើយយើងថាងដៃឆ្វេងមិនសូវចេះធ្វើកាយទេដៃស្ដាំខ្លាំងជាងដៃឆ្វេងគ្មានប្រយោជន៍ទេសាក់មានតែដៃមួយសាក់មើលទៅបើថាលើកអីស្រួលដៃស្ដាំខ្លាំងប៉ុណាក៏ដោយប៉ុន្តែវាអត់មានដៃឆ្វេងទៅជួយតបទេគឺអត់មានកម្លាំងទេឃើញណាជួយជាដៃគូរបស់ដៃស្ដាំនឹងឯងឃើញណាជើងក៏អញ្ចឹងដែរជួយជើងទាំងជើងម្ខាងនោះមិនសូវមានកម្លាំងឯជើងម្ខាងទៀតជើងស្ដាំមានកម្លាំងជាងអញ្ចឹងយើងថាអញ្ចឹងកាត់ជើងម្ខាងចោលទៅវាអត់កើតតលតែមានជើងពីរអញ្ចឹងទៅណាហើយយើងថាស្អីទៀតតែក្នុងខ្លួនយើងអត់ប្រយោជន៍នោះសុទ្ធតែមានប្រយោជន៍សម្រាប់ប្រុសមានប្រយោជន៍សម្រាប់បំពេញកិច្ចការងារទាំងអស់ម្យ៉ាងម្នាក់យ៉ាងណាមិញមនុស្សក្នុងសង្គមមានច្រើនប្រភេទណាអ្នកបួសក៏ហោះជាពិសេសក្រហមនឹងមានច្រើនប្រភេទទាំងតែម្ដងដែលមានមុខទូនីតិជួយដល់សង្គមជាតិជួយដល់ប្រសាសនាទាំងមូលនឹងលើកលែងតែបុគ្គលធ្វើទុច្ចរិតទេធ្វើអំពើទុច្ចរិតគឺធ្វើអំពើអាក្រក់នឹងគឺថាអត់បានជួយអីដល់សង្គមទេព្រោះកាលណាបើធ្វើអំពើទុច្ចរិតហើយគឺអត់មានស្អីទៅជួយបានទេអញ្ចឹងណាអញ្ចឹងគឺពុទ្ធបរិស័ទយើងទាំងអស់គ្នាមានការសិក្សាអញ្ចឹងទៅបានយើងដឹងថាយើងមានចំណែកផ្នែកជួយផ្សេងផ្សេងគ្នាញាតិញោមក៏មានចំណែកដូចថាពុទ្ធបរិស័ទមានចំណែកក្នុងការចិញ្ចឹមប្រសង់ឲ្យរស់រាប់រយរាប់ពាន់អង្គក្នុងស្រុកខ្មែរយើងហ្នឹងគឺដោយសារអ្នកណាមិនដោយសារកុហកហើយប្រសង់លោកទៅថាំងកុហកអត់ប្រយោជន៍យ៉ាងម៉េចកុហកមានប្រយោជន៍ណាចិញ្ចឹមប្រសង់ព្រះសង្ឃលោកមានតែធ្វើស្រែធ្វើចំការឯណាមានប្រាក់ខែឯណាអត់ទេហ្នឹងហើយព្រះសង្ឃអត់មានប្រាក់ខែអីទេគឺមានពុទ្ធបរិស័ទអ្នកចិញ្ចឹមលោកណាហ្នឹងហើយអញ្ចឹងគឺកុហកទាំងអស់ហ្នឹងអ្នកមានក៏ដោយអ្នកក្រក៏ដោយកុហកនៅស្រុកណាដែលមានសទ្ធាជ្រះថ្លាជាទាយកទាយិកាហ្នឹងគឺជួយដល់ព្រះសង្ឃនៅទីវត្តនោះឲ្យលោកបានរស់រៀនមានជីវិតហើយបួសបានហ្នឹងណាបច្ច័យ4ហ្នឹងគឺដោយសារកុហកអ្នករកបានទេហើយកុហកក៏មិនអាចទៅរិះគន់ព្រះសង្ឃថាព្រះសង្ឃគ្មានប្រយោជន៍អីទេព្រោះលោកមិនចេះរកខ្លួនឯងមិនប្រឹងប្រែងខ្លួនឯងនិយាយអញ្ចឹងអត់ត្រូវទេអត់ត្រូវទេគឺព្រះសង្ឃលោកជួយខ្លួនលោកឲ្យតាំងនៅក្នុងសាសនាហើយត្រត្រង់សាសនាឲ្យយើងបានឃើញសាសនាដោយសារព្រះសង្ឃហ្នឹងដូច្នេះយើងត្រូវឃើញគុណតម្លៃគ្នាទៅវិញទៅមកព្រះសង្ឃក៏ឃើញគុណតម្លៃរបស់កុហកជាពុទ្ធបរិស័ទនឹងហើយពុទ្ធបរិស័ទក៏ឃើញគុណតម្លៃរបស់ព្រះសង្ឃក្រហមបរិស័ទនឹងណាឃើញគុណតម្លៃរបស់ព្រះសង្ឃដូច្នេះនៅពេលដែលយើងឃើញគុណតម្លៃគ្នាទៅវិញទៅមកអញ្ចឹងទៅបានដឹងថាសត្វតែជាមនុស្សសំខាន់ហើយណាបានជាត្រូវការដឹកនាំមនុស្សម្នាក់ដែលមិនតន់ធ្វើល្អនឹងឲ្យធ្វើល្អណាយធ្វើល្អទៅព្រោះថាបើសិនជាបុគ្គលនោះអត់បានធ្វើល្អទេវាបាត់បង់កម្លាំងក្នុងកម្លាំងនៃការជួយសង្គមជាតិក៏ដូចជាជួយប្រសាសនានឹងបានជាតិត្រូវការ
ឲ្យបុគ្គលម្នាក់នឹងធ្វើល្អទី1គឺគាត់ជួយខ្លួនឯងទី2គឺជួយដល់មនុស្សទាំងឡាយទាំងពួងពេលដែលមនុស្សម្នាក់នឹងទៅជាមនុស្សល្អបានគឺជួយដល់គេច្រើនណាស់យើងមើលដូចជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គប្រោសចោលចោលអង្គុលិមាហ្នឹងហើយព្រះអង្គប្រោសបានព្រះពុទ្ធជាម្ចាស់ព្រះអង្គទៅប្រោសបានណាប្រោសអង្គុលិមាមួយបានណាដូចជួយដល់មនុស្សទាំងអស់ដែលត្រូវស្លាប់បន្តទៀតបើសិនជាព្រះអង្គមិនទៅប្រោសអង្គុលិមាទេអង្គុលិមាដើរសម្លាប់គេបន្តទៀតណាឃើញទេតែព្រះអង្គប្រោសអង្គុលិមានឹងបានទៅឈប់សម្លាប់បាត់ទៅឃើញទេដោយសារព្រះអង្គទៅប្រោសអង្គុលិមានឹងមួយនៅពេលដែលព្រះអង្គុលិមាលោកបានបួសហើយលោកបានសម្ដែងធម៌ជួយដល់ប្រុសស្រីបាសោបាសិកាជាច្រើនទៀតនឹងដោយសារតែព្រះដ៏មានព្រះភាពព្រះអង្គទ្រង់អនុគ្រោះព្រះអង្គុលិមាហ្នឹងអញ្ចឹងការជួយហ្នឹងហើយយើងគិតថាព្រះសម្មាសម្ពុទ្ធព្រះអង្គជួយអីណោះព្រះអង្គដូចមិនបានជួយអីទេអ្នកខ្លះវិភាគមើលទៅថាព្រះអង្គមិនបានជួយអីទេព្រះអង្គព្រះនិព្វានទៅហើយអីអញ្ចឹងទៅតាមពិតយើងអត់ដឹងថាអ្វីដែលព្រះអង្គជួយហ្នឹងគឺពធរបស់ព្រះអង្គដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទុកហ្នឹងគឺព្រះអង្គបានជួយយើងណាគឺព្រះអង្គបានជួយយើងហើយជួយពុទ្ធបរិស័ទជួយមនុស្សទេវតាទាំងឡាយទាំងពួងនឹងហើយជួយឲ្យមានការយល់ត្រូវហ្នឹងហ្នឹងហើយគុំតែបានព្រះតមានវិភាសម្ដែងពីសិលពីទានពីអីប៉ុណ្ណឹងឯងស្មានតែយើងនឹងបានរសាសិលឥឡូវហ្នឹងម្លេះយើងកំពុងតែសម្លាប់សត្វព្រះអង្គជួយយើងម្នាក់ឲ្យមានសិលគឺព្រះអង្គសម្ដែងធម៌ទៅយើងរសាសិលឈប់សម្លាប់សត្វឈប់លួចអីទៅឃើញព្រះតមានវិភាជួយដល់ទ្រព្យសម្បត្តិរបស់ម្ចាស់ទ្រព្យទាំងឡាយទាំងពួងកុំឲ្យភ័យព្រួយបារម្ភឯងដោយសារខ្លាចយើងទៅលួចឃើញនេះអត់មានការភ័យព្រួយបារម្ភខ្លាចយើងទៅលួចទេនឹងបុគ្គលណាដែលព្រះអង្គទ្រង់ប្រោសសម្ដែងបង្រៀនបញ្យលហើយមាននិស្ស័យក្នុងការស្ដាប់នៅព្រះធម៌របស់ព្រះអង្គណាគឺបុគ្គលនោះបានធ្វើល្អតាមព្រះអង្គហើយឈប់ធ្វើអំពើអាក្រក់ដែលឈប់ធ្វើអំពើអាក្រក់ហ្នឹងគឺដោយសារព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់សម្ដែងប្រាប់អញ្ចឹងព្រះអង្គដូចជាជួយដល់ជនរងគ្រោះដែលត្រូវរងគ្រោះនិងរងគ្រោះអីហ្នឹងគឺឈប់រងគ្រោះទៅមនុស្សតាស់គ្នាប្រងកាប់សម្លាប់គ្នាអីចឹងទៅនឹកឃើញធម៌ក៏ឈប់តាស់គ្នាអញ្ចឹងទៅព្រះអង្គជួយតាមរយៈនៃការសម្ដែងព្រះធម៌ហ្នឹងធ្វើឲ្យបុគ្គលនឹងស្លូតទៅឈប់ខឹងទៅទៀតមិនហ៊ានទាំងខឹងទៅទៀតកូនណាដែលមិនដឹងគុណមាតាបិតាអីស្ដាប់ក្នុងធម៌របស់ព្រះរាមាវិភាគទៅក៏បែរជាដឹងគុណអីវិញអញ្ចឹងទៅគឺដូចព្រះអង្គទៅជួយឲ្យដឹងគុណដូចព្រះអង្គប្រាប់កូននឹងឲ្យទៅបម្រើគុណមាតាបិតាដូចព្រះអង្គជួយមាតាបិតាទាំងឡាយទាំងពួងដែលប្រុងនឹងអាភ័ព្រព្រោះតែកូនមិនល្អនឹងឲ្យកូនល្អទៀតដូចព្រះអង្គប្រទានឲ្យអញ្ចឹងប្រទាននេះមិនមែនប្រទានដូចព្រះណាដតីទេគឺប្រទានបានន័យថាប្រទានកូនល្អមួយអញ្ចឹងណាគឺព្រះអង្គជួយឲ្យភរិយាស្វាមីបាននៅកូនល្អមួយតាមរយៈនៃការស្ដាប់ឱវាទរបស់ព្រះអង្គហ្នឹងដូចជាបុត្ររបស់មហាសាលព្រាហ្មណ៍4នាក់អីអញ្ចឹងដេញឪពុកខ្លួនឯងចេញពីផ្ទះហើយដូចជាឆ្កែដេញជ្រូកអញ្ចឹងតែនៅពេលដែលព្រះអង្គទ្រង់ជួយបានទៀតហ្នឹងឯងព្រះអង្គទ្រង់ជួយបានជួយយ៉ាងម៉េចគឺ
បុត្ររបស់ព្រាហ្មណ៍នឹងដែរជាដឹងគុណវិញមកដោយព្រះអង្គឲ្យកូនថ្មីកូនល្អទៅព្រាហ្មណ៍នឹងអញ្ចឹងឃើញណាណានឹងសម័យពុទ្ធកាលសូម្បីមកដល់ក្នុងសម័យនេះក៏ដែរណាណាព្រះអង្គជួយយើងច្រើនណាស់ណាជួយនឹងមិនមែនថាទៅជួយឲ្យម៉េចមានរិទ្ធអានុភាពទៅចូលសន្ធិដ្ឋអីមិនទេគឺជួយក្នុងការយល់ដឹងនេះឲ្យយើងចេះយល់ដឹងតាំងពីរយៈរហូតដល់ជ្រៅនេះហ្នឹងគឺព្រះអង្គជួយណាណាព្រះអង្គជួយយើងតាំងពីធរៈដល់ធរជ្រៅឲ្យយើងខ្លាចបាបខ្មាស់បាបអីទាំងអស់ហ្នឹងហ្នឹងគឺព្រះអង្គជួយយើងគប់គិតថាព្រះអង្គជួយយ៉ាងម៉េចទៅណាព្រះអង្គជួយយ៉ាងម៉េចទៅព្រះតមានភាពព្រះអង្គជួយយ៉ាងម៉េចទៅគឺជួយអញ្ចឹងហ្នឹងឯងជួយទាំងបកគលនោះប្រងធ្វើអាក្រក់ឲ្យឈប់ធ្វើអាក្រក់ហើយតកាលណាឈប់ធ្វើអាក្រក់អ្នកដែលរងត្រូវរងគ្រោះដោយសារអំពើអាក្រក់ក៏លែងមានណាព្រះអង្គជួយថាឲ្យឈប់សម្លាប់សត្វបាត់ទៅហើយអញ្ចឹងសត្វដែលត្រូវស្លាប់ព្រោះបកគលនឹងទៅសម្លាប់ក៏លែងស្លាប់ឃើញទេហ្នឹងវាធម៌ដែលព្រះអង្គជួយអញ្ចឹងហើយយើងអត់ចេះគិតយើងថាព្រះមានជួយអីពុទ្ធសាសនាមានជួយអីឲ្យតែគោរពតាមពុទ្ធសាសនាមែនជួយច្រើនណាស់ណាជួយឲ្យបុគ្គលនោះល្អអត់ខ្ចោះប្រឹងប្រែងទៅហូតដល់គេនិយាយថាកាន់ពុទ្ធសាសនានាំឲ្យក្រីក្រនាំឲ្យស្អីស្អីអាហ្នឹងជារឿងរបស់គាត់អ្នកថាទេប៉ុន្តែពុទ្ធជាម្ចាស់មិនបានឲ្យខ្ជិលទេណាត្រូវសម្បត្តិកើតឡើងពីការប្រឹងប្រែងព្យាយាមក្នុងការចម្រើនត្រូវសម្បត្តិរកត្រូវសម្បត្តិហ្នឹងព្រះអង្គមានត្រាស់សម្ដែងថាឲ្យខ្ជិលទេណាឧទ្ធានសម្បទាអរខសម្បទាឃើញទេព្រះអង្គប្រាប់ទាំងពីឲ្យប្រឹងប្រែងឲ្យរក្សាអីព្រះអង្គប្រាប់ទាំងអស់ហ្នឹងហើយអត់មានរឿងពុទ្ធសាសនានាំឲ្យក្រនាំឲ្យអីទេតែអ្នកដែលអត់កាន់ពុទ្ធសាសនាខ្ជាប់ខ្ជួនទៅវិញទេដែលធ្វើឲ្យក្រីក្រទុកលំបាកនោះណាហ្នឹងគឺញាតិញោមពុទ្ធបរិស័ទអាចស្ដាប់បានអញ្ចឹងណានឹងបានដឹងថាអូយើងជួយទាំងអស់គ្នាណាដោយសរីរៈរាងកាយយើងអញ្ចឹងលើកឡើងដៃឆ្វេងក៏ជួយដៃស្ដាំពិតមែនដៃឆ្វេងវាមិនសូវមានកម្លាំងអញ្ចឹងទៅហើយថាសំខាន់ភ្នែកខ្ញុំសប្ងៃទៅជាអត់សំខាន់ទេសាក់អត់ទៅជាលើមើលស្ដាប់ក៏មិនឮហើយថាភ្នែកវាមិនសំខាន់ទេណាសំខាន់មាត់ណាសំខាន់មាត់ទេហ្នឹងហើយពេលខ្លះមាត់សំខាន់ពេលខ្លះភ្នែកសំខាន់ពេលខ្លះត្រចៀកសំខាន់ដូច្នេះរបស់ទាំងអស់នឹងវាសំខាន់មួយយ៉ាងម្នាក់អញ្ចឹងក៏បីលើកខ្លួនឯងថាអញសំខាន់ជាងគេនោះសំខាន់ជាងគេអញអត់សូវសំខាន់ឲ្យតែធ្វើខ្លួនឯងឲ្យទៅជាបុគ្គលល្អគឺមានកិច្ចតួនាទីសំខាន់ជួយសង្គមជាតិជួយខ្លួនឯងជួយប្រសាសនាទៀតអត់មានថាអត់សំខាន់ទេគ្រប់គ្នាទាំងអស់សុទ្ធតែសំខាន់ក្នុងក្រុមគ្រួសារគ្រប់គ្នានឹងណាសំខាន់ទាំងអស់គ្នានឹងដើរតួជាកូនល្អសំខាន់សម្រាប់ពុកម្ដាយអញ្ចឹងទៅពុកម្ដាយមិនលំបាកចិត្តមិនចាំបាច់ទៅយំពេបអីណាឲ្យគេលំបាកចិត្តប្រហោះ Facebook ដើររកកូនអីមិនបាច់ទេគឺថាដោយសារតែកូនល្អនឹងជួយម្ដាយរួចហើយមិនលំបាកដល់គេដល់ឯងទេឃើញណាជួយបាត់ហើយហ្នឹងឯងកូននឹងជួយបាត់ហើយហ្នឹងឯងដើរតួជាកូនល្អទៅជាម្ដាយល្អទៅចិញ្ចឹមកូនបានល្អមិនប្រើអំពើហិង្សាវាយផ្ទះតបបោកផ្ងាអីអីយ៉ាងម៉េចហ្នឹងគឺជួយបាត់ហើយមិនចាំបាច់ឲ្យប៉ូលីស PM អីទៅលំបាកទៅសង្កេតមើលថាម៉េចអំពើហ្នឹងវាកើតវាអីអីហ្នឹងអត់ទេព្រោះម្ដាយហ្នឹងល្អទៅហើយ
ដើរតួជាស្វាមីល្អជាភរិយាល្អមិនកាប់មិនសម្លាប់គ្នាមិនប្រព្រឹត្តក្បត់គ្នាហ្នឹងគឺវាល្អបាត់ទៅហើយមិនបាច់ចាំមានរឿងក្នុងសង្គមអាស្រូវអាក្រក់ស្ដាប់អាក្រក់មើលអីទេអីណានឹងជួយសង្គមជាតិឲ្យវាមានសោភ័ណភាពឡើងនឹងឯងហើយយ៉ាងទៀតយើងថាដោយកង់ដោយម៉ូតូដោយឡានអីអញ្ចឹងយើងថាពូកឡានសំខាន់ណាព្រោះចូលទៅអង្គុយក្នុងនឹងពូកនឹងវាទន់ស្រួលអញ្ចឹងណាតែពូកទន់ស្រួលមែនប៉ុន្តែវាអត់កង់យ៉ាងម៉េចទន់មកកន្លែងនឹងអត់កង់ទៅមុខនោះហើយកង់ថាគុំតើបានអញវិលទៅមុខកុំអីឡានឯងគ្មានទៅមុខទេកង់នឹងវិលបានឯសារអីម៉ាស៊ីនវាចាប់ទៅណាហ្នឹងហើយម៉ាស៊ីនវាខ្លាំងឯនោះដែរបានកង់វាវិលហ្នឹងហើយម៉ាស៊ីនវាអួតថាពូឯងទាំងអស់គ្នានេះគ្មានសំខាន់ទេចាញ់អញទេឧទាហរណ៍ណាម៉ាស៊ីនវាគ្មានចេះនិយាយទេគ្រាន់តែយើងឧទាហរណ៍ថាម៉ាស៊ីនវាអួតថាពូឯងទាំងអស់នេះទាំងអាពូក្តីទាំងអាតួក្តីទាំងអាកង់ក្តីបើសិនជាអត់មានអញទេឯងទៅមិនរួចប៉ិតមែនតែឯងជាក្បាលម៉ាស៊ីនប៉ាកែមែនក៏ប៉ុន្តែវាអត់មានកង់ទេប្រឆេះមួយថ្ងៃវាងេកនៅមកកន្លែងហ្នឹងហ្នឹងឯងមានទៅណារួចទេឃើញទេហ្នឹងវាតល់តែមានធាតផ្សំផ្សេងផ្សេងពីនេះពីនោះជួយគ្នាកង់ផងបូកម៉ាស៊ីនបូកតួឡានបូកស្អីស្អីទាំងអអញ្ចឹងទៅសរុបគ្នាគឺសរុបទៅគឺថាជួយដំណើរហ្នឹងទាំងអស់គ្នាសំខាន់មួយយ៉ាងម្នាក់នឹងឯងរឿងរ៉ាវដែលសំខាន់ហ្នឹងអញ្ចឹងបើយើងចេះតែអួតខ្លួនឯងថាខ្លួនឯងអ្នកសំខាន់តែមួយមុខវាអត់ត្រូវទេហ្នឹងឯងសូម្បីតែព្រះដ៏មានឫទ្ធិណាព្រះអង្គជាបុគ្គលសំខាន់ក្នុងសាសនាណាទៀតប៉ុន្តែព្រះអង្គក៏ត្រូវការមានសាវកមានភិក្ខុមានភិក្ខុណីពុទ្ធបរិស័ទហ្នឹងជួយយ៉ាងម៉េចគឺជួយកាន់ពុទ្ធសាសនាជួយស្ដាប់អាវ៉ាតហើយដូចប្រសងអញ្ចឹងជួយព្រះអង្គក្នុងការផ្សព្វផ្សាយពធនណាពេលដែលព្រះអង្គចាំវសាទី1នៅវិសេបតនមគតិយវ័នហើយចេញវសាមិនព្រះអង្គត្រាស់សម្ដែងមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលទៅជួយផ្សព្វផ្សាយសាសនាជួយទៅផ្សព្វផ្សាយពធដែលថាគាត់សម្ដែងឲ្យដោយល្អហ្នឹងអ្នកទាំងឡាយចូលទៅផ្សព្វផ្សាយធម៌ហ្នឹងចុះហ្នឹងហើយពេលហ្នឹងគឺព្រះអង្គឲ្យវិខុសង្ឃទាំងអស់ជួយអញ្ចឹងទៅហើយព្រះសារីបុត្រព្រះអង្គសម្ដែងថាដូចជាមេឃនៃដើមឈើធំមានមេឃធំមួយរបស់ដើមឈើហ្នឹងហើយពេលដែលព្រះសារីបុត្របរិនិព្វានព្រះអង្គត្រាស់ថាដូចបាក់មេឃមួយខាងដែលធំអញ្ចឹងឃើញណានឹងសម្បីទៅព្រះសម្មាសម្ពុទ្ធក៏ត្រូវមានអ្នកជំនួយជួយព្រះអង្គអញ្ចឹងដែរហើយព្រះអង្គមិនមែនត្រូវការជួយយោធាអីទេគឺដើម្បីជួយលោកនេះជួយលោកខាត់លោកកัทចរិយាដើម្បីលោកនេះណាមិនមែនព្រះអង្គប្រើប្រាស់ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនព្រះអង្គទេតែកាលណាបើមានសាវកសាវិការល្អអញ្ចឹងទៅសាសនារុងរឿងអញ្ចឹងណាអញ្ចឹងនិយាយពីរឿងការដែលយើងត្រូវជួយគ្នាជួយតាមរបៀបណាក៏បានជាការអនុគ្រោះដោយទ្រព្យសម្បត្តិដោយអីអីហ្នឹងក៏យើងដឹងថាជួយចំចំហើយប៉ុន្តែជួយខ្លះវាមិនមែនជាការជួយដោយទ្រព្យសម្បត្តិមាសប្រាក់អីទេយើងវាគ្មានចំណាយអីជួយទៅគេយើងថាយើងមិនបានធ្វើទានបាយទឹកនំចំណីអីទៅគេប៉ុន្តែយើងជួយឲ្យมันលួចគេហ្នឹងអាហ្នឹងជួយហ្នឹងដែលយើងជួយមិនទៅលួចគេមិនទៅប្លន់គេហ្នឹងយើងជួយឲ្យជីវិតគេសុខសប្បាយជួយដែរហ្នឹងណាហ្នឹងហើយយើងមិនទៅលួចគេហ្នឹងបើមិនបានឲ្យជាទានយើងក៏មិនទៅលួចគ្នាទៅអាហ្នឹងជួយហើយហ្នឹង
យើងកុំឲ្យរនឹកថាំងខ្ញុំជួយឯណាបានជួយកន្លែងហ្នឹងជួយត្រង់ឲ្យថាយើងមិនទៅបង្កបញ្ហាឲ្យគ្នាកើតទុក្ខហ្នឹងណាមិនទៅបៀតបៀនមិនទៅលួចទៅប្លន់មិនទៅប្រព្រឹត្តខុសក្នុងកាមឲ្យក្រុមគ្រួសារគេពិបាកចិត្តអីចឹងទៅអាហ្នឹងគឺជួយឲ្យហ្នឹងជួយណាជួយក្នុងសង្គមជួយដល់បុគ្គលនឹងហើយយើងកុំរនឹកថាំងខ្ញុំជួយកន្លែងណាខ្ញុំដូចជារនឹកជួយមិនឃើញទេឲ្យតែយើងបានធ្វើល្អអំពើល្អហ្នឹងវាមានធាតជួយក្នុងនឹងហើយស្រេចហើយកុំឆ្ងល់អញ្ចឹងណាញាតិញោមពុទ្ធបរិស័ទទាំងអស់យើងជួយតាមរយៈអញ្ចឹងណាហ្នឹងហើយមិនមែនថាតលតែមានបាយទឹកនំចំណីលុយកាក់អីជូនភ្លាមអាហ្នឹងជួយហើយជួយមែនហើយប៉ុន្តែជួយម្យ៉ាងទៀតហ្នឹងគឺតាមរយៈអំពើល្អឬក៏ការបញ្យលប្រាប់ដល់បុគ្គលដែលអាចប្រាប់បានស្ដាប់បានយើងបញ្យលឲ្យស្ដាប់ឲ្យយល់ជួយអញ្ចឹងជួយដែលមិនចាំបាច់ចំណាយទ្រព្យក៏មានដែរជួយហ្នឹងហើយព្រះបរមពោធិសត្វព្រះអង្គមិនមែនធ្វើទានតែអាមិសទានបច្ច័យ4នោះឯណាជាតិខ្លះព្រះអង្គជួយជាធម្មទានទៅបួស7នគរក៏មានដែរហើយព្រះអង្គជួយបញ្យលដល់បរិស័ទរបស់ព្រះអង្គនឹងឲ្យតាំងនៅក្នុងឈានសមាបត្តិហើយជំរះផ្លូវទៅកាន់ស្ថានសួគ៌និងឋានព្រហ្មសម័យកុទលបណ្ឌិតឬក៏សម័យព្រះតេមយៈអីចឹងណាមានអ្នកទៅបួសតាមព្រះអង្គយ៉ាងច្រើនច្រើននគរណាស់ហើយព្រះអង្គពេលនោះព្រះអង្គជួយតាមរយៈធម្មទានណាជួយបញ្យលព្រះធម៌ហ្នឹងឲ្យបរិស័ទទាំងអស់នឹងលះបង់អំពើអាក្រក់ឬក៏លះបង់បញ្ចកាមគុណហ្នឹងគេជួយតាមរយៈអញ្ចឹងហ្នឹងហើយយើងក៏ថាអ្នកជួយយើងបើតល់តែអ្នកហុចលុយមកដល់យើងឲ្យបាយឲ្យទឹកមកដល់យើងអាហ្នឹងបានឈ្មោះថាជួយអាហ្នឹងមកពីយើងគិតថាជួយហ្នឹងវាក្រោតក្រៀតណាយើងត្រូវការអ្វីដែលគេជួយទល់អញ្ចឹងបានហៅថាជួយប៉ុន្តែបើយើងចេះគិតបន្តិចទៀតជួយគំនិតជួយផ្ដល់គំនិតនេះល្អតែជួយផ្ដល់គំនិតណាណាជួយផ្ដល់គំនិតល្អល្អឲ្យយើងប្រឹងប្រែងហើយយើងយល់ដឹងខុសត្រូវអីនេះហើយគំនិតបើគំនិតជួយបច្ចុប្បន្នជួយឲ្យត្រឹមតែចេះរកស៊ីមានបានអានឹងក៏ជួយដែរប៉ុន្តែបើជួយឲ្យលឹះនឹងទៅទៀតគឺជួយឲ្យបុគ្គលនោះជំរះផ្លូវទៅកាន់ស្ថានសួគ៌និងព្រះនិព្វាននោះអានឹងជួយដល់ក្រៃលែងណាហ្នឹងបើថាជួយអ្នកឯងប្រឹងប្រែងរកស៊ីអញ្ចេះទៅឆាប់មានឆាប់បានឆាប់អីអានឹងក៏ជួយដែរព្រោះជួយប្រាប់អញ្ចឹងណាហ្នឹងហើយប៉ុន្តែជួយប្រាប់មួយទៀតថារកស៊ីហើយប្រកបមុខរបរហើយឲ្យប្រព្រឹត្តទៅដោយកន្លងធម៌កុំធ្វើអំពើទុច្ចរិតណាកុំធ្វើនៅមច្ឆាជីវៈអញ្ចឹងជីវិតខុសជួយឲ្យបុគ្គលនោះប្រព្រឹត្តដោយធម៌តាំងនៅក្នុងធម៌ហើយធ្វើសេចក្តីល្អផ្សេងផ្សេងហ្នឹងជួយហើយជួយឲ្យគាត់ធ្វើដំណើរទៅកាន់បរលោកបានដោយមានទីពឹងគឺមានទានមានសិលអញ្ចឹងទៅណាហ្នឹងគឺជួយតាមរយៈហ្នឹងណាពេលហ្នឹងយើងមិនបានឃើញមានសម្លៀកបំពាក់ខោអាវអីឲ្យមែនក៏ប៉ុន្តែគេឲ្យតាមរយៈនៃការបញ្យលឲ្យដឹងឲ្យស្គាល់ក្នុងការប្រព្រឹត្តយ៉ាងនេះខុសយ៉ាងនេះត្រូវហ្នឹងជួយឲ្យចម្រើនបញ្ញាហ្នឹងអាហ្នឹងក៏ជួយដែរហើយណាវាមានផ្នែកនៃការជួយច្រើនមុខអញ្ចឹងណាណានេះគ្រាន់តែជាប្រធានបទដំបូងបន្តិចដែលលើកឡើងក្នុងការព
ូលធម្មិកថានឹងហើយនឹងណាដោះស្រាយសំណួរខ្លះដែលបានសាកសួរខ្ញុំបាទសូមជម្រាបសួរលោកគ្រូខ្ញុំបាទមានសំណួរមួយសូមសួរលោកគ្រូមេត្តាជួយពន្យល់ដោយសេចក្តីអនុគ្រោះក្នុងកាលាមសូត្រព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាកុំឲ្យជឿដល់ហេតុ10យ៉ាងសំណួរតើព្រះសម្មាសម្ពុទ្ធចង់ឲ្យសត្វលោកជឿដល់ហេតុយ៉ាងណាទើបត្រឹមត្រូវនឹងតាមវត្ថុបំណងពិតរបស់ព្រះអង្គសាធុទេគឺការជឿដែលត្រឹមត្រូវបំផុតហ្នឹងគឺទៅតាមហេតុផលទេណាហេតុផលជឿជំនឿតគ្នាដោយរឿងកងោកពោធិសត្វអីចឹងពរិជាតកងោកអត់បានឲ្យព្រានព្រៃទៅតកងោកមិនបានអញ្ចឹងទៅក៏ខឹងកងោកនឹងខ្លាំងណាសរសេរក្រាំងមាសថាអ្នកណាតកងោកមាសនឹងបានបបរិភោគនឹងបានអាយុអមតៈហើយពរិជាចំនួនក្រោយក្រោយក្រោយមកទៀតជឿតាមគ្នាជឿអញ្ចឹងណាឲ្យមានហេតុផលអីទេគឺជឿតាមអញ្ចឹងនឹងឯងអាហ្នឹងក៏ខុសដែរណាឬក៏ថាជឿដោយការយល់សប្តិជឿដោយទេវតាប្រាប់ឬក៏ដោយប្រការណាមួយដែលវាខ្វះហេតុផលនឹងឯងអាហ្នឹងបានថាជឿខុសហើយដល់ជឿត្រូវក្នុងសាសនាគឺជឿតាមហេតុផលជឿកម្មជឿផលនេះជាការជឿត្រូវហើយជឿកម្មជឿផលប្រព្រឹត្តល្អនឹងបានផលល្អប្រព្រឹត្តអាក្រក់នឹងបានផលអាក្រក់នឹងគឺជាការជឿត្រូវហើយហ្នឹងហើយហើយយើងសង្កេតពិនិត្យពិសោធន៍មើលផងតើធ្វើអាក្រក់បានផលអាក្រក់មែនដែរឬក៏អត់អំពើអាក្រក់បើបច្ចុប្បន្ននេះមិនទាន់បានក៏គង់តែបាននៅផលអាក្រក់នឹងឯងណានៅផលអាក្រក់នឹងណាអញ្ចឹងគឺវាមានន័យច្រើនតទៅទៀតបើមានចម្ងល់អីក៏សាកសួរអញ្ចឹងទៅដូចជារឿងជឿកម្មអ្នកខ្លះថាខ្ញុំមិនជឿថាការបុគ្គលធ្វើអាក្រក់នឹងវាមានកម្មអីទេព្រោះមិនជឿថាមានកម្មអីទេអ្នកខ្លះគេអត់ជឿកម្មទៅទៀតហ្នឹងដល់ចំណុចហ្នឹងមិនដឹងនិយាយថាម៉េចទេណាប៉ុន្តែយើងចូលពិចារណាមើលថាបើមិនជឿកម្មអំពើកម្មទេយើងសាកមើលទៅទៅលួចទ្រពគេសាកមើលទៅទៅបោកគេសាកមើលទៅមុខជានឹងភ័យខ្លួនណាមុខជានឹងភ័យខ្លួនហើយអ្នកហ្នឹងដែលទៅសម្លាប់គេហើយភ័យខ្លួនឬមិនភ័យថាខ្លាចច្បាប់ផ្ដន់ទាទោសនោះភ័យទេភ័យហេតុអីបានភ័យថាជឿថាអញធ្វើអាក្រក់មុខតែគេរោរឿងថាយើងបានធ្វើអំពើអាក្រក់យើងបានបៀតបៀនគេយើងបានសម្លាប់គេអញ្ចឹងភ័យភ័យមែនទែនហេតុអីបានភ័យថាមកពីជឿហើយអ្នកថាអត់ជឿនឹងសាកធ្វើអំពើនឹងសាកមើលទៅអ្នកថាអត់ជឿសាកធ្វើអំពើនឹងសាកមើលមុខតែនឹងភ័យហើយហើយមូលហេតុអីដែលភ័យថាមកអំពីជឿថាអំពើនឹងអាក្រក់ណាអំពើនឹងអាក្រក់អញ្ចឹងអញធ្វើនេះមុខជានឹងបានផលមិនល្អពិតជាគេចាប់យើងបញ្ជូនទៅដាក់គុកអីអញ្ចឹងទាំងអញ្ចឹងទៅឃើញណាព្រោះខ្លួនបានធ្វើអំពើអាក្រក់ហើយថាមិនជឿកម្មយ៉ាងម៉េចបើមិនជឿកុំភ័យតែអ្នកខ្លះថាខ្ញុំអត់ជឿខ្ញុំអត់ជឿហ្នឹងសាកមើលឲ្យធ្វើអីខុសបន្តិចភ័យខ្លួនណា
បាចាំដល់ខុសអីថ្នាក់ណានេះគាត់ថាខុសក្នុងក្រុមគ្រួសារធ្វើអីខុសឆ្គាំឆ្គងជាមួយប្តីជាមួយប្រពន្ធកូនចៅអីធ្ងន់ធ្ងរបន្តិចបន្តួចហ្នឹងភ័យខ្លួនណាស់ថាអញធ្វើដូចខុសហើយនេះឥឡូវនេះធ្វើខុសហើយនេះនិយាយជ្រុលពេកហើយនេះឃើញណាអាហ្នឹងកម្មដែរណាយើងអត់ដឹងអាហ្នឹងកម្មណាអាហ្នឹងយើងឲ្យយល់ហេតុផលអញ្ចឹងទៅណាហើយអ្នកខ្លះហ្នឹងកុំជឿតាមកម្ពីតាមកម្ពីទេកម្ពីខ្លះក៏យើងមិនចេះទៅជឿទេកម្ពីក្នុងពុទ្ធសាសនាមានតែកម្ពីខ្លះគួរជឿកម្ពីខ្លះមិនគួរជឿទេបិដកនឹងអធិកថាគួរជឿប៉ិតមែនតែមានអក្ខរាវិរុទ្ធខ្លះខុសបន្តិចបន្តួចស្អាស្អេះស្អីអីនឹងខុសបន្តិចបន្តួចប៉ុន្តែសមហេតុសមផលទាំងអស់ព្រោះបានផ្ទៀងផ្ទាត់ជាមួយនឹងប្រទេសអ្នកកាន់ពុទ្ធសាសនាប្រទេសភូមាសិរីលង្កាមននឹងឯងនឹងប្រទេសដែលកាន់ពុទ្ធសាសនាថៃឡាវអីចឹងទៅឧទាហរណ៍ថាក្នុងបិដកនឹងមានមជ្ឈិមនិកាយមានប្រមាណប្រសូតប្រសូតទី1ទី2ទី3នឹងគឺលេខរៀងត្រូវគ្នាទាំងអស់ដែលបានចូលសង្គីយានីគឺលេខរៀងលំដាប់លំដោយប្រសូតទីប្រមាណទីប្រមាណបរាជិក4ឬក៏សង្ឃាសិសេស13ក្នុងសិក្ខាបទ11គឺបន្តបន្តអត់មានមុនមានក្រោយគឺដូចគ្នាទាំងអស់ហើយពាក្យតែមួយទៅទៀតខុសគ្នាដោយពាក្យជាភាសាអីខ្លះយោន័យមុន័យក្រោយអីខុសគ្នាបន្តិចបន្តួចទេប៉ុន្តែគឺប្រសូតដែលព្រះអង្គសម្ដែងប្រមាណនៅប៉ុណ្ណឹងនឹងពាក្យដែលសមហេតុផលយើងអានសិភៅនឹងទៅទៅសិភៅនេះមានការចងក្រងមិនតែស្រុកយើងទេគឺថាត្រូវគ្រប់ប្រទេសទាំងអស់អញ្ចឹងណានឹងឯងណាអានឹងដែលថាជឿលើកម្ពីនឹងហើយបើថាយើងអត់ជឿកម្ពីទេយើងអ្នកខ្លះថាខ្ញុំមិនជឿកម្ពីមិនតាន់អានសិភៅផងថាមិនជឿនឹងមិនតាន់បានអានផងអ្នកខ្លះមិនតាន់ទាំងបានអានបិដកផងថាអត់ជឿបិដកអានឲ្យច្រើនតិចសិនទៅបានដឹងថាហេតុផលយ៉ាងម៉េចនឹងហើយហេតុផលយ៉ាងម៉េចឯដូចជាព្រះអង្គសម្ដែងចំពោះសុភមេនុបឯក្នុងបិដកលេខ28ព្រះអង្គសម្ដែងសម្រាប់សត្វនោះឲ្យមានអាយុខ្លីបៀតបៀនសត្វនោះឲ្យមានរោគច្រើនហើយណានឹងឯងខឹងសម្បុរអាក្រក់ធ្វើទៀនបានត្រស់ច្រើនអ្នកកំណាញ់រិះស្វិតស្វាញវាមានត្រប់បច្ចុប្បន្នអីខ្លះមែនប៉ុន្តែនាំឲ្យក្រតទៅមុខទៀតឃើញណាមិនសាកសួរមិនអីហ្នឹងគឺអត់ឆ្លាតអត់វាងវៃទេព្រះអង្គសម្ដែងតើយើងស្ដាប់មើលទៅថាសមហេតុដែរឬក៏អត់ហើយយើងហ្នឹងខ្ញុំមិនជឿទេខ្ញុំមិនជឿថាអ្នកសួរធម៌អ្នកស្ដាប់ធម៌ហ្នឹងឆ្លាតខ្ញុំមិនជឿថាសួរគេនាំឲ្យយើងចេះទេអាហ្នឹងយើងអាងហេតុផលអីថាសួរគេនាំឲ្យយើងចេះខ្ញុំមិនជឿមិនជឿពាក្យហ្នឹងឯងអាហ្នឹងយើងយកអំណះអំណាងមកថាមកពីសួរគេទៅធ្វើឲ្យយើងល្ងង់ស្ដាប់ទៅធ្វើឲ្យយើងលែងចេះសួរគេទៅនាំឲ្យយើងនឹងវាអន់អានឹងយើងលើកហេតុផលនឹងមកតើវាសមដែរឬទេដោយពុទ្ធិកាព្រះអង្គសម្ដែងមនាលមានប់បរិសុទ្ធស្ត្រីក្នុងលោកនេះចូលទៅកាន់ចូលទៅរកសមណព្រាហ្មណ៍ហើយក៏សាកសួរនេះល្អទេនេះអាក្រក់ទេកម្មនេះមានទោសទេមិនមានទោសទេហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាដែលសួរអញ្ចឹងហ្នឹងជាហេតុនៃបញ្ញាឃើញណាជាហេតុនៃបញ្ញាហើយយើងថាទេព្រះអង្គសម្ដែងហ្នឹងខុសហើយកពីហ្នឹងក៏និយាយខុសដែរកពីហ្នឹងអ្នកខ្លះថាអត់ជឿតាមកពីទេឥឡូវបើអត់ជឿតាមកពីយើងសិក្សាមើលទៅថាហេតុផលដែលព្រះអង្គសម្ដែងហ្នឹងត្រូវដែរឬក៏អត់អញ្ចឹងណាហេតុផលដែលព្រះអង្គសម្ដែងថាសួរហ្នឹងឥឡូវកុំថាសួរធัวក្រៅពីធัวក៏ដោយសោះចូលទៅរៀននៅសាលាហ
ើយសួរគ្រូហើយជាហេតុដល់ឲ្យសិស្សនឹងចេះដែរឬក៏អត់យើងដឹងហ្នឹងថាសិស្សណាចេះសួរឆ្ងល់មុខវិជ្ជាណាមួយសួរគឺសិស្សនឹងបានចេះបានដឹងច្បាស់លាស់ហើយឃើញទេហើយយើងថាបដិសេធសិភៅកពី3ដកនិយាយខុសហើយសួរថាឲ្យចេះដឹងអត់ជឿទេនៅឲ្យស្ងៀមបានចេះដឹងឬក៏យ៉ាងម៉េចអាហ្នឹងយើងមានហេតុផលអីលើសហ្នឹងទេណាអញ្ចឹងថាមុននឹងជឿយើងឲ្យយល់ហេតុផលយោងទៅតាមហេតុផលពិតអញ្ចឹងផងណាឲ្យដូចព្រះអង្គសម្ដែងថាបុគ្គលគោរពមិត្តរមែងគោរពបុគ្គលនោះវិញហ្នឹងឯងហ្នឹងគឺជាការពិតណាយើងរាប់អានអ្នកដទៃគេក៏រាប់អានយើងវិញមកវិញអញ្ចឹងណាដោយសារតែការរាប់អានការគោរពឲ្យលំទោនហ្នឹងណាយើងចង់បានពាក្យគោរពពីអ្នកដតីយើងរៀនប្រើពាក្យគោរពពីអ្នកដតីទៅអ្នកដតីទៅពាក្យនោះនឹងត្រឡប់មករកយើងវិញហើយសាកមើលបើថាយើងចង់ឲ្យគេស្អប់យើងចង់ឲ្យគេជេរយើងជេរទៅគេមុនតិចទៅមិនយូរប្រហែលនឹងបានពាក្យជេរមកវិញហើយហ្នឹងតាមត្រួសភ្លាមភ្លាមយើងជេរមួយម៉ាត់គេជេរវិញ10 20ម៉ាត់ក៏តែមានដែរហ្នឹងហើយកម្រថាអត់ជេរមកវិញណាលើកលែងតែយើងជេរទៅបុគ្គលណាដែលគេមិនអាចតបតបានឬក៏ថាគេមិនចង់តបតអញ្ចឹងណាតែហេតុនៃពាក្យជេរបន្តិចរបស់យើងហ្នឹងវាបានមកវិញគឺជេរបន្តិចហ្នឹងឯងតែភ្លាមភ្លាមហ្នឹងអញ្ចឹងដូច្នេះយើងថាពាក្យហ្នឹងព្រះអង្គសម្ដែងពិតទេការជេរបន្តិចបន្តុះអីហ្នឹងគឺថាជាហេតុនាំឲ្យគេជេរបន្តិចបន្តុះមកវិញយើងជឿទេឬមិនសមហេតុផលទេពាក្យហ្នឹងនោះអានឹងយើងចេះតែថាខ្លួនឯងទៅតែព្រះអង្គសម្ដែងហេតុពិតគឺអញ្ចឹងហើយចុះយើងថាចុះពេលខ្លះយើងនិយាយពាក្យល្អដែរសោះមិនក៏គេជេរយើងអានឹងវាមានកម្មដតីដែលឲ្យផលដែលបុគ្គលនោះគេមិនចូលចិត្តយើងពីពេលណាមកសូម្បីតែយើងនិយាយល្អយ៉ាងម៉េចក៏គេមិនចូលចិត្តអានឹងវាជារឿងមួយផ្សេងទៀតណារឿងមួយផ្សេងទៀតយើងក៏ធ្លាប់ជេរធ្លាប់អីយើងធ្លាប់មានពាក្យសម្ដីមិនល្អអីអញ្ចឹងទៅណានឹងដែលឲ្យផលឲ្យយើងធ្វើល្អហើយគេនៅតែមើលមិនឃើញប៉ុន្តែសំខាន់គឺយើងធ្វើល្អរួចហើយអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺជឿតាមហេតុផលជឿកម្មជឿផលហ្នឹងតែដែលជាហេតុឲ្យការយល់ដឹងជឿត្រូវហ្នឹងហើយមានសំណួរមួយទៀតជំរាបសួរលោកគ្រូនិងខ្ញុំសួរថាអនុស័យកិលេសមានន័យដូចម្តេចហើយដេកត្រាំនឹងមានន័យដូចម្តេចលោកគ្រូបាទសូមអរគុណណាស់ហើយអនុស័យកិលេសពីថ្ងៃមុនក៏មានគុណចាស់លោកសាក់សួរពីរឿងអនុស័យទាំង7មានកាមរាគានុស័យជាដើមណាស់ហើយរឿងអនុស័យយើងពាក្យថាអនុស័យកិលេសគឺកិលេសដែលដេកត្រាំក្នុងខណ្ឌក្នុងសន្តានហ្នឹងដេកត្រាំយ៉ាងម៉េចវាដេកដូចយើងដេកផ្ងាដេកផ្កាប់ដេកផ្អៀងដេកអង្គុយដេកឈរម៉េចតែមែនទេគឺកិលេសដែលពាក្យថាដេកត្រាំក្នុងទីនេះវាមិនមែនមានរូបរាងជាអ្នកដេកអីទេណាមែនរូបរាងជាដេកដូចយើងឃើញមនុស្សដេកគោដេកដំរីដេកអីទេពេលថាដីក្នុងទីនេះវាសង្ងំនៅដើរតួជាអនុស័យដ៏ល្អឥតដូចលើកឧទាហរណ៍ពីថ្ងៃមុនថាដូចភ្លើងនៅក្នុងដុំថ្មអញ្ចឹងឬម្យ៉ាងទៀត
វិដ័យត្រាំដូចជារាគៈនឹងគឺសេចក្តីស្រឡាញ់ចុះចម្ពាក់ត្រេកត្រអាលរីករាយនឹងតែវាមិនទាន់រីករាយទេអារសាយឧទាហរណ៍ថាចិត្តស្រឡាញ់អាកលែងចិត្តស្រឡាញ់កើតឡើងអានឹងមិនហៅថាអនុស្ស័យទេអាពេលចិត្តស្រឡាញ់កើតឡើងនឹងមិនហៅថាអនុស្ស័យទេអានឹងហៅថាបរិយុទ្ធឋានឬក៏វិតកមៈកិលេសស្រឡាញ់ដល់ថ្នាក់ទលួចអានឹងវិតកមៈកិលេសកិលេសធ្វើឲ្យខុសប៉ុន្តែអាមុនចិត្តស្រឡាញ់កើតឡើងនេះសួរថាក្នុងខ្លួនយើងអស់សេចក្តីស្រឡាញ់ហើយនៅយើងថាអស់នេះអស់មិនបើពេលណាឃើញរូបល្អនៅស្រឡាញ់អញ្ចឹងបានន័យថាមិនតន់អស់ទេពិតមែនតែវាពេលនេះវាមិនតន់ស្រឡាញ់ហើយណាប៉ុន្តែសួរថាអស់សេចក្តីស្រឡាញ់ហើយឬនៅចម្លើយយើងឆ្លើយថាម៉េចយើងថាអស់មិនកើតបើពេលរឿងរ៉ាវដែលត្រូវស្រឡាញ់កើតឡើងវាស្រឡាញ់ដែរអញ្ចឹងមិនតន់អស់ទេអាកន្លែងមិនតន់អស់ហ្នឹងឯងហៅថាអនុស្ស័យដូចជាចិត្តខឹងពេលនេះយើងមិនខឹងមិនក្រោធនឹងអ្នកណាទេណាយើងមិនខឹងមិនក្រោធនឹងអ្នកណាទេព្រោះពេលនេះញាតិញោមពុទ្ធបរិស័ទសប្បាយចិត្តនឹងបុណ្យផ្សេងផ្សេងអញ្ចឹងទៅហើយយើងមិនខឹងមិនក្រោធនឹងអ្នកណាទេហើយសួរថាតើយើងអស់សេចក្តីខឹងក្រោធហើយឬនៅណាយើងអស់សេចក្តីខឹងក្រោធហើយឬនៅយើងថាខ្ញុំអស់ហើយអញ្ចឹងខ្ញុំអស់ហើយបើសិនជាមានគេបៀតបៀនគេវាយគេធាក់គេជេរគេស្ដីអីអញ្ចឹងទៅខឹងមកដល់ហ่ะអញ្ចឹងបានន័យថាមិនអស់ទេក្រាន់តែវាមិនតន់កើតឡើងសេចក្តីខឹងក្រោធហ្នឹងវាអត់តន់កើតឡើងប៉ុន្តែវាមិនតន់អស់ទេសេចក្តីខឹងក្រោធហ្នឹងមិនតន់អស់ទេអញ្ចឹងណាសេចក្តីខឹងក្រោធមិនតន់អស់ទេក្រាន់តែសេចក្តីខឹងក្រោធអត់តន់កើតឡើងកន្លែងដែលមិនតន់កើតហ្នឹងកន្លែងតោសៈសេចក្តីខឹងក្រោធថ្នាំងថ្នាក់អអន្តោចិត្តមិនតន់កើតនឹងកន្លែងនឹងដែលហៅថាអនុស្ស័យអញ្ចឹងមិនតន់កើតមិនតន់ចេញមកនោះវានៅដេកក្នុងបន្ទប់វាណោះបន្ទប់អីគឺបន្ទប់ក្នុងខណ្ឌសន្តានហ្នឹងណាដែលមិនតន់ចេញទៅជារឿងខឹងក្រោធណាមិនតន់ចេញទៅជារឿងខឹងក្រោធអអន្តោចិត្តមិនតន់ទៅជាស្អប់ស្រឡាញ់អីហ្នឹងវេងវាន់អីហ្នឹងប៉ុន្តែអត់តន់អស់ទេក្រាន់តែវាអត់តន់កើតតែកន្លែងអត់តន់កើតហ្នឹងហៅថាអនុស្ស័យដល់កើតឡើងមកមិនហៅអនុស្ស័យទេវាហៅថាជាអីបរិយុទ្ធានកិលេសកិលេសដែលកើតឡើងមកហ្នឹងណាហើយបើកើតខ្លាំងទៅវាទៅជាវិតកមៈកិលេសទៅជាទុច្ចរិតណាខឹងខ្លាំងទៅជាសម្លាប់ទៅជាកាប់ចាក់ទៅជាលួចទៅជានិយាយកុហកញុះញង់ជេរបន្តិចអីចឹងទៅខឹងខ្លាំងណាហ្នឹងឯងហើយបើមិនតន់ខឹងក្រោតខ្លាំងទេវានៅកលេសបន្ទាប់ហ្នឹងហៅថាបរិយុទ្ធឋានហើយតែមិនតន់កើតឡើងសោះអាចិតខឹងមិនតន់កើតឡើងសោះកំពុងដេកលក់កំពុងតែសบายសบายកំពុងតែដូចថាអត់មានរឿងអីនាំឲ្យតូចចិត្តអាហ្នឹងអនុស្ស័យវានៅណាអាកលៃអត់តន់តោសៈអត់តន់កើតហ្នឹងអាហ្នឹងអនុស្ស័យហ្នឹងហៅថាបរិខានុស្ស័យណាបរិខានុស្ស័យវានៅវាមិនតន់ទៅអស់ទេបរិខានុស្ស័យគឺបរិខៈហ្នឹងណាវាអត់តន់អស់ទេវានៅហ្នឹងហើយវានៅហ្នឹងដែលថាដេកត្រាំគឺដេកត្រាំអញ្ចឹងណាមិនមែនថាដេកយ៉ាងម៉េចទេថាអនុស្ស័យវាយ៉ាងម៉េចគឺនៅអញ្ចឹងកន្លែងដែលកិលេសមិនតន់លះអស់ហ្នឹងកន្លែងហ្នឹងតែមិនតន់អស់វាចេះតែកើតរឿយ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 ហ្នឹងដោយសារតែអនុស្ស័យវានៅហ្នឹងហើយតែនៅពេលដែលកិលេសហ្នឹងកើតឡើង
មិនឲ្យឈ្មោះថាអនុស័យទៀតទេណាមិនឲ្យឈ្មោះថាអនុស័យទេអនុស័យនេះគឺសំដៅដល់កិលេសដែលវាអត់កើតតាមទ្វារណាមួយវានៅសងំនៅមិនទាន់លះដោយអរិយមគ្គនឹងដល់ទៅពេលវាកើតហើយគឺហៅឈ្មោះផ្សេងទៀតហៅថាបរិយុទ្ធានកិលេសហៅថាវិតកមគ្គកិលេសអញ្ចឹងទៅព្រោះកិលេសវាមាន3ថ្នាក់មានអនុស័យកិលេសអាហ្នឹងថ្នាក់ដែលថាវាអត់ទាន់បញ្ចេញមកតាមផ្លូវចិត្តផ្លូវកាយផ្លូវវិចារអីអត់ទាន់បញ្ចេញទេហើយបរិយុទ្ធានវាចេញមកឯងចេញតាមផ្លូវចិត្តខឹងមកហើយប៉ុន្តែខឹងហ្នឹងមិនទាន់ចង់គំនុំទេមិនទាន់ទៅសម្លាប់ទេអញ្ចឹងណាអាហ្នឹងហៅថាបរិយុទ្ធានហ្នឹងហើយហើយដល់ទៅវិតកមៈគឺកន្លងវិតកមៈហ្នឹងប្រែថាកន្លងអាកន្លែងកន្លងហ្នឹងអាហ្នឹងទោសកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងគឺអនុស័យគឺអញ្ចឹងណាមានឧបមាដូចជាមួយទៀតឧបមាឲ្យងាយយល់មួយទៀតថាដូចជាដូងមកផ្លែអញ្ចឹងទៅហើយដូងទុំមួយអញ្ចឹងហ្នឹងហើយយើងថាដូងហ្នឹងដាំទៅវាដុះហើយនឹងមានផ្លែដូងបន្តទៀតហើយពេលដុះពីផ្លែដូងហ្នឹងមកវាមានដើមដូងធំទៅហើយខ្ពស់ទៅមានធាងដូងមានផ្កាដូងមានខ្ពបដូងអីចឹងទៅណាមានអីទាំងអស់ចឹងទៅហើយចឹងយើងថាអញ្ចឹងក្នុងផ្លែដូងនឹងយើងពុះដូងនឹងមើលមិនក៏អត់មានឃើញធាងក្នុងផ្លែដូងទុំនឹងហើយយើងពុះដូងនឹងមើលមិនក៏អត់មានឃើញដើមដូងក្នុងនឹងឃើញណាអាមិនក៏អត់មានឃើញស្លឹកដូងក្នុងនឹងហ្នឹងអាមិនក៏អត់មានឃើញផ្កាដូងក្នុងផ្លែដូងទុំនឹងយើងគិតថាអញ្ចឹងទេយើងអត់ឆ្ងល់ទេយើងថាធ្វើមិននឹងមានបើស្លឹកដូងផ្លែដូងនោះវាអត់ទាន់ដុះចេញទេពូជហ្នឹងណាអានេះគ្រាន់តែជាពូជទេវានៅខាងក្នុងហើយតរធាងដូងស្លឹកដូងនៅក្នុងផ្លែដូងរកមិនឃើញរកមិនឃើញទេយ៉ាងណាមិញអនុស័យវាដូចជាផ្លែដូងមួយអញ្ចឹងណាដូចផ្លែដូងអញ្ចឹងហ្នឹងហើយណាអនុស័យដូចពូជដូងផ្លែដូងឬក៏ពូជស្វាយក្របស្វាយអញ្ចឹងណាហ្នឹងហើយអនុស័យហ្នឹងវាអញ្ចឹងណាប៉ុន្តែដែលដូងដុះបានហ្នឹងឯងចេញទៅជាស្អីចេញទៅជាដើមជាឫសជាធាងជាស្លឹកជាផ្លែជាផ្កាអីទាំងអស់ហ្នឹងដោយសារអីដោយសារពូជហ្នឹងឯងពូជដូងហ្នឹងប៉ិតមែនថាពូជដូងបើយើងមើលទៅពូជតូចប៉ុណ្ណឹងយើងពុះរមើលទៅរមើលធាងរមើលមែករមើលស្អីក្នុងហ្នឹងរមើលមិនឃើញទេមានទេហ្នឹងឯងប៉ុន្តែវាចេញពីហ្នឹងដែរវាជំនួយចេញពីពូជហ្នឹងដុះនៅលើផែនដីផងហើយក៏ពូជហ្នឹងផ្សំទៅក៏ចេញទៅជាកូនដូងដើមដូងដូងមានផ្លែផ្កាដូងមានធាងមានស្លឹកមានអីចឹងទៅហើយណាណាអាហ្នឹងកើតចេញពីពូជដូងហ្នឹងយ៉ាងណាមិញពូជកិលេសដែលវាអត់ទាន់កើតឡើងហៅថាអនុស័យគឺពូជកិលេសណាវានៅក្នុងខណ្ឌសន្តានដែលអត់ទាន់លះបង់ពីមួយជាតិទៅមួយជាតិនឹងជានៅចឹងទៅមិនទាន់លះបង់ដោយអរិយមគ្គថ្នាក់សោតាអីជាដើមវាជានៅចឹងទៅណាជានៅទៅដូចដូងដែលវារក្សាពូជហើយតែពេជ្ជនិយមរបស់វានឹងពេលណាដែលមាន
មានការយកទៅដាំឲ្យដុះទៅវាដុះឡើងមកចេញពីពូជហ្នឹងអញ្ចឹងអនុស័យហ្នឹងវាមេបង្កើតឲ្យមានអីខ្លះឲ្យមានបរិយោឋាននៃកិលេសវិតកមៈកិលេសផ្សេងផ្សេងហ្នឹងវាចេញពីអនុស័យដូចពូជដូងអញ្ចឹងណាធាងដូងស្លឹកដូងផ្លែដូងផ្កាដូងអីហ្នឹងវាមានពូជវាពីដើមមកគឺអាផ្លែដូងមួយហ្នឹងឯងហាខ្ញុំចង់ធ្វើបុណ្យចម្រើនប្រជជនដល់អ្នកមានគុណទាំងពីរតើមានអានិសង្សអ្វីខ្លះសូមលោកគ្រូជួយបញ្យលផងបាទរឿងអានិសង្សនៃការដឹងគុណនឹងពិតជាអស្ចារ្យណាស់ទាំងអានិសង្សនឹងអានិសង្សគឺផលដែលហុចឲ្យនឹងព្រះរមណីយភាពអង្គសាសាអ្នកបម្រើគុណមេត្តាបិតានឹងរមែងមិនសយុទ្ធចុះរមែងបានសម្រេចនៅសម្បត្តិមនុស្សទេវតាអីចឹងទៅណាច្រើនមុខណារឿងអានិសង្សនឹងណាប៉ុន្តែថាយើងស្ដាប់មើលទៅយើងកុំគិតថាព្រោះតែអានិសង្សព្រោះតែអានិសង្សព្រោះតែចង់បានបុណ្យទៅបម្រើគុណមេត្តាបិតាយើងត្រូវដឹងថាមេត្តាបិតាជាបុគ្គលមានគុណជាបុគ្គលដែលយើងត្រូវតែតបគុណអញ្ចឹងណាត្រូវតែតបគុណទោះបីជាថាបានធ្វើបុណ្យចម្រើនបុជនក្តីមិនបានធ្វើបុណ្យចម្រើនបុជនក្តីហ្នឹងហើយសំខាន់គឺជីវិតរាល់ថ្ងៃដែលយើងរស់នៅសប្ដាហ៍យើងជួយគាត់រាល់ថ្ងៃហ្នឹងជួយបាយជួយទឹកឲ្យគាត់បានវិសាឲ្យគាត់មានជីវិតរស់នៅចម្រើនបុជនគាត់ឲ្យរស់ហ្នឹងមិនមែនថា4 10ឆ្នាំធ្វើបុណ្យចម្រើនបុជនម្ដងឲ្យគាត់មានអាយុវែងអញ្ចឹងទៅយើងគិតថាឲ្យបុណ្យហ្នឹងទៅជួយអាយុគាត់អាហ្នឹងក៏គិតទៅម្យ៉ាងដែរប៉ុន្តែសំខាន់មួយទៀតហ្នឹងគឺឲ្យបាយគាត់ហូបរាល់ថ្ងៃទឹកគាត់ផឹករាល់ថ្ងៃនេះទឹកពិសារាល់ថ្ងៃនេះហ្នឹងឲ្យគាត់រស់ហ៎កន្លែងឲ្យគាត់រស់ហ្នឹងគឺចម្រើនបុជនហ្នឹងឯងលើកទឹកចិត្តគាត់ផងហើយឲ្យគាត់រស់ដោយបាយនិងទឹកបច្ច័យ4ហ្នឹងគឺអីគឺចម្រើនបជនគាត់ឯហ្នឹងចម្រើនបជនគាត់ណាហើយបើថាបានធ្វើបុណ្យចម្រើនបជនប្រកាសដល់គេឯងឲ្យបានដឹងឮទៀតហ្នឹងគាត់ធ្វើអញ្ចឹងទៅប៉ុន្តែចំពោះអ្នកខ្លះដែលគាត់អត់មានសមត្ថភាពទៅធ្វើបុណ្យធំហែម្ដាយជុំវិញបោះសបុកអីស្រោចទឹកស្រោចអីអញ្ចឹងទេមិនបានប្រកាសឲ្យម្ដាយសប្បាយចិត្តធំដុំទេបម្រើរាល់ថ្ងៃនឹងបាយទឹកក្តៅទឹកត្រជាក់គក់ច្បាច់ហើយផ្ដល់ថវិកាឲ្យគាត់រស់រាល់ថ្ងៃចម្រើនបុជនឲ្យនឹងចម្រើនបុជនឲ្យគឺឲ្យគាត់បានរស់នឹងមិនមែនតល2 3ឆ្នាំចម្រើនបុជនគាត់ម្ដងមិនមែនមួយឆ្នាំគាត់ហូបបាយម្ដងឯណាគាត់ពិសាបាយរាល់ថ្ងៃហ្នឹងហើយអញ្ចឹងបុជនគាត់ដែលតាំងនៅបានគឺដោយសារពិសាបាយរាល់ថ្ងៃរាល់ពេលនៃការពិសានឹងទៅទៀតហើយមិនមែនតែបាយទឹកនឹងឯណាវាតកតឹងនឹងផ្លូវចិត្តដែលយើងជាកូនល្អឲ្យគាត់បានសុបាយចិត្តអញ្ចឹងទៅគាត់រស់ហើយរស់ឲ្យស្រួលទៀតមិនមែនឲ្យតែបាយឲ្យតែទឹកគាត់ណានឹងហើយរហូតដល់ឲ្យគាត់ធ្វើទីពឹងខ្លួនឯងបានគឺការរក្សាសិលទៅទៀតអានឹងគឺធ្វើឲ្យគាត់នឹងរស់ហើយរស់ឲ្យសុខស្រួលទៅទៀតមិនមែនចេះតែរស់ទៅទាំងវើលវាយមិនដឹងឯណាឯណាបនឯណាបាពីណាចេះតែរស់ទៅណាហ្នឹងហើយរស់ដោយសារតែបាយទឹករស់ដោយសារតែដង្ហើមអញ្ចឹងឲ្យគាត់រស់ផងមានគុណធម៌ទៀតអាហ្នឹងរស់ដោយធម៌ទៀតណាអាហ្នឹងចម្រើនបជនគាត់ហើយហើយរឿង
ធ្វើល្អរឿងអានិសងនឹងរាប់មិនអស់ទេអាយុវណ្ណៈសុខៈពលៈបដិភាណៈសេចក្តីសុខសពគ្រប់ប្រការទាំងអស់សម្បីបុរាណកបណ្ឌិតពីបុរាណនឹងណាព្រះបរមពោធិសត្វព្រះសុវណ្ណសាមឲ្យយើងស្ដាប់វិជាតដកមើលទៅស្ដាប់ស្ទើរតែហូរទឹកភ្នែកឬក៏ហូរទឹកភ្នែកឃើញព្រះអង្គបម្រើមេត្តាបិតារបស់ព្រះអង្គនឹងក្នុងកំណើតជាមនុស្សក្តីក្នុងកំណើតជាសត្វដំរីក្តីឃើញណាព្រះអង្គបម្រើមេត្តាបិតារបស់ព្រះអង្គណាស់មិនឃើញថាធ្វើពិធីធ្វើបុណ្យចម្រើនបជនអីណាក៏ក្រឹកក្ក្រែងអីផងទេតែព្រះអង្គបម្រើពិតពិតហ្មងហើយសប្តាហ៍ថ្ងៃនេះយើងភាកច្រើនថាខ្ញុំបម្រើគាត់ហើយប៉ុន្តែអត់អស់ចិត្តត្រង់អត់បានធ្វើបុណ្យចម្រើនបជនគាត់កូនខ្លះមិនអស់ចិត្តកន្លែងហ្នឹងអាបម្រើរាល់ថ្ងៃហ្នឹងមិនអស់មិនសុខចិត្តទេដោយសារតែចេះតែគិតថាដោយអត់បានធ្វើបុណ្យអីចម្រើនបជនឲ្យគាត់ហ្នឹងហើយអញ្ចឹងវាតលថាចេញពាក្យថាធ្វើបុណ្យមិនបានបុណ្យឬក៏យ៉ាងម៉េចមិនមែនទេណាមិនមែនថាតលយើងប្រកាសថាខ្ញុំធ្វើបុណ្យចម្រើនបជនម្ដាយឪពុកបានខ្ញុំបានបុណ្យមិនមែនទេបុណ្យនឹងកើតឡើងពីចិត្តយើងមិនបាច់ចាំដាក់មីក្រូមិនបាច់ចាំប្រកាសហៅភ្ញៀវអីទេដែលយើងធ្វើអំពើល្អដឹងគុណនេះធ្វើកិច្ចទូនីតិសង្គហៈសង្គ្រោះមេត្តាបិតាធម៌5យ៉ាងនេះហ្នឹងហើយធម៌5យ៉ាងនេះអញ្ចឹងមេត្តាបិតាបម្រើការងារជួយការងារអីអីទាំងអស់ហ្នឹងអាហ្នឹងហើយជាបុណ្យមិនមែនបុណ្យហ្នឹងវាតល់តែថាទៅប្រកាសឲ្យគេដឹងបោះធៀបពូក្រាមអីឲ្យគេដឹងថាខ្ញុំធ្វើបុណ្យហើយស្រោចទឹកជូនគាត់ស្អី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 ណាបានបុណ្យទេអាហ្នឹងក៏ធ្វើចាស់មិនអីទេធ្វើទំនៀមទម្លាប់យើងថាធ្វើអញ្ចឹងឲ្យធំដុំអញ្ចឹងណាមិនថាខាមរារាល់ថ្ងៃហ្នឹងគឺបុណ្យហើយណាកុំរអថាងតើខ្ញុំធ្វើបុណ្យបច្ច័យ4បុណ្យចម្រើនបជននេះណាទៀតអ្នកខ្លះរហូតដល់ថាគេធ្វើពេញស្រុកពេញទេសឯងដែរបានធ្វើអីទេហ្នឹងហើយនៅតែជាមួយម្ដាយចាស់ឪពុកចាស់បម្រើគាត់រហូតដល់ស្លៀកពាក់ជូនគាត់ងូតទឹកឲ្យគាត់ហើយនៅថាអត់តន់បានធ្វើបុណ្យអីទៀតអត់តន់យល់នឹងអត់តន់យល់ប៉ុន្តែដល់យល់អត់ទេបុណ្យហ្នឹងឯងបុណ្យកន្លែងហ្នឹងមិនបាច់ចាំទៅធ្វើអីធំដុំអីទេតែបើមានឱកាសធ្វើក៏ធ្វើទៀតទៅមិនអីទេគាត់បានសប្បាយចិត្តបានណែឲ្យគាត់នឹងបានធ្វើឲ្យថ្វាយទៀនចំពោះព្រះសង្ឃអីទៀតចឹងទៅណាក៏ធ្វើទៅប៉ុន្តែថាកុំឲ្យឆ្ងល់ត្រង់ឲ្យថាតើយើងធ្វើប៉ុណ្ណឹងឈ្មោះថាបានធ្វើបុណ្យហើយនៅដែលយើងបានគោរពថ្វាយបង្គំគាត់ឬក៏ថាបានបម្រើកិច្ចការងារទាំងឡាយទាំងពួងនិយាយពាក្យសុភាសិតនិយាយពាក្យពិរោះតុនផ្អែមនឹងជាមួយឪពុកម្ដាយនឹងបន់ហ្នឹងណាហ្នឹងកម្រថាបន់ឃើញកម្របន់ឃើញហ្នឹងបន់យ៉ាងម៉េចទៅបានបន់ណោបន់កន្លែងហ្នឹងមិនមែនមួយឆ្នាំពីរឆ្នាំធ្វើបន់ម្ដងហើយថាខ្លួនឯងបានធ្វើហើយហើយចោលគាត់រហូតចឹងទៅបានយូរយូរនឹកឃើញទៅធ្វើបុណ្យម្ដងអញបានធ្វើបុណ្យជូនគាត់ហើយតែបុណ្យជូនគាត់យ៉ាងម៉េចសំខាន់គឺយើងធ្វើឲ្យគាត់បានបុណ្យតែយើងថាយកធ្វើបុណ្យជូនគាត់ក៏អញ្ចឹងក៏បានដែរប៉ុន្តែថាឲ្យគាត់ចេះទទួលបុណ្យផងអានឹងបានបុណ្យហើយបម្រើគាត់មិនមែនមួយឆ្នាំបម្រើម្ដងមួយឆ្នាំធ្វើបុណ្យឲ្យម្ដងឯណាយើងចង់បានបុណ្យគឺធ្វើរាល់ថ្ងៃនឹងឯងហើយអានឹងគាត់សួរអំពីរឿងធ្វើបុណ្យចម្រើនអាយុទេប៉ុន្តែខ្ញុំបញ្យល់ទៅថារឿងធ្វើបុណ្យចម្រើនអាយុយើងដឹងហើយសប្ងៃមានកម្មវិធីផ្លែកផ្លែកច្រើនច្រើនណាសប្ងៃហ្នឹងប៉ុន្តែថាចុះបុណ្យចម្រើនអាយុហ្នឹងវាមានតែពេលបុណ្យហ្នឹងទេឬ
មែនទេបុណ្យចម្រើនអាយុមានតែរាល់ថ្ងៃដែលយើងប្រើគាត់រាល់ថ្ងៃនេះឲ្យបាយឲ្យទឹកគាត់នេះជូនបាយទឹកម្ហូបចំណីគាត់នេះជូនលុយជូនកាក់អីគាត់នេះណាឲ្យគាត់អាយុវែងហើយហើយបើធ្វើឲ្យគាត់ពិបាកចិត្តពិបាកចិត្តអញ្ចឹងទៅអាយុវែងមិនបើពិបាកចិត្តលឹងម្លឹងវល់តែឈឺហ្នឹងណាអញ្ចឹងគឺថាឲ្យគាត់បានសុបាយចិត្តបម្រើគាត់ឲ្យបានសុខសប្បាយអញ្ចឹងណាហ្នឹងឯងសុខសប្បាយដោយធម៌ហ្នឹងចម្រើនប្រជជនគាត់រាល់ថ្ងៃញាតិញោមពុទ្ធបរិស័ទខ្លះចម្រើនប្រជជនម្ដាយឪពុករាល់ថ្ងៃមិនមួយឆ្នាំធ្វើម្ដងពីរឆ្នាំធ្វើម្ដងទេពុទ្ធបរិស័ទខ្លះគាត់ធ្វើចម្រើនប្រជជនម្ដាយរាល់ថ្ងៃចម្រើនតាមណាជូនបាយជូនទឹកនំចំណីបម្រើជូនថ្នាំគាត់ឈឺនាំទៅពេទ្យណាពិនិត្យសុខភាពចម្រើនប្រជជនតាមអញ្ចឹងអញ្ចឹងរហូតហ្នឹងណាហ្នឹងហើយហ្នឹងហើយបនរហូតនឹងកុំឲ្យមើលអត់ឃើញថាបនណាហ្នឹងហើយបននោះហ្នឹងហើយរឿងអានិសង្សហ្នឹងពិតជានឹងបានហើយច្រើនរាប់មិនអស់ទេមរាមាតាបិតាជាព្រះអរហន្តណារបស់កូនណាយើងគិតមើលឲ្យដល់សត្វទេរិឆានបាន100អត្ថភាពមនុស្សអត់សិល1000អត្ថភាពអ្នកមានសិល100000អត្ថភាពហើយរហូតដល់ព្រះអរហន្តរាប់លែងអស់ហើយមាតាបិតាហ្នឹងអ្នកធ្វើសេចក្តីល្អជាមួយមេត្តាបិតានឹងរាប់លែងអស់ណាអានិសង្សនឹងរាប់មិនបានទេក្រននេះយើងថាខ្ញុំចង់ដឹងថាតើបម្រើគុណមេត្តាបិតាបានបុណ្យយ៉ាងម៉េចខ្លះខ្ញុំចង់បានបុណ្យនឹងអានឹងជារឿងមួយដែលយើងគិតថាព្រោះតែយើងចង់បានបុណ្យទើបយើងបម្រើគាត់ឬក៏យ៉ាងម៉េចឬក៏យើងដឹងគុណទើបបម្រើគាត់អានឹងយើងសួរចិត្តខ្លួនឯងមើលតើយើងបម្រើគាត់ព្រោះការចង់បានបុណ្យឬក៏បម្រើគាត់ព្រោះតែដឹងថាគាត់ជាអ្នកមានគុណបើបម្រើគាត់ព្រោះតែចង់បានបុណ្យតែមួយមុខវាបានហើយបុណ្យនឹងតែមិនច្រើនទេព្រោះតែចង់បានបុណ្យណាតែបើបម្រើមេត្តាបិតាព្រោះតែដឹងថាគាត់ជាអ្នកមានគុណអាហ្នឹងវាមានអាសមាទិដ្ឋិអដ្ឋិមេត្តាអដ្ឋិបេតាណាដឹងថាមេត្តាមានគុណបៃតាមានគុណមានសមាទិដ្ឋិនៅក្នុងនឹងទៀតព្រោះទទួលស្គាល់ថាគាត់ជាអ្នកមានគុណនោះមានសំណួរមួយទៀតខ្ញុំសុំសួរលោកគ្រូតើលោភៈមូលចិត្ត8តើអរិយបុគ្គលមានលោភៈមូលចិត្តដែរឬទេអញ្ចឹងណាសួរកំបុតអញ្ចឹងគឺវាអត់មានប្រយោគសួរទេសួរថាលោកគ្រូតើលោភៈមូលចិត្ត8តើអរិយបុគ្គលមានលោភៈមូលចិត្តអត់មានថាទេឬក៏មិនទេអីទេណាហើយអីទៅខ្ញុំយល់បានប៉ណ្ណឹងគឺថាអរិយបុគ្គលមានលោភៈមូលចិត្តតាមលំដាប់នៃអរិយបុគ្គលទាំងលោភៈមូលចិត្ត8ដួងมันមានច្រើនជាង8ទេសោតាបណៈបុគ្គលលះលោភៈមូលចិត្តបាន4ដួងដែលជាតដ្ឋិកតសម្បយុត្តគឺលោភៈដែលមានតដ្ឋិតែគិតថាធ្វើបាបបានបាបបុណ្យបានបុណ្យស្អីស្អីហ្នឹងគឺថាលោភៈហ្នឹងគឺអត់គឺជាមច្ឆាទិដ្ឋិឯសោតាបណ្ណបកុលកំចាត់បងមច្ឆាទិដ្ឋិហ្នឹងចោលហើយហ្នឹងឯងដូចជាថាអ្នកខ្លះថាសម្លាប់សត្វមិនបាបទេលួចទ្រព្យគេក៏មិនបាបដែរហើយក៏ទៅលួចទៅដោយលោភៈហ្នឹងការបរិភោគការមកគុណអីអីទាំងអស់ហ្នឹងក៏មិនបាបដែរអញ្ចឹងណាក៏មិនបាបដែរអានេះជារឿងសប្បាយរបស់យើងអីអញ្ចឹងណាអាហ្នឹងគឺដោយតិដ្ឋិមច្ឆាតិដ្ឋិហ្នឹងហើយ
អានឹងលោភៈហ្នឹងដែលទៅអញ្ចឹងឈ្មោះថាលោភៈប្រកបដោយទិដ្ឋិហៅថាទិដ្ឋិកតសម្បយុត្តហើយសតាបណៈបុគ្គលនៅមានការស្រឡាញ់ការអីចឹងដែរប៉ុន្តែអត់មានទិដ្ឋិគំនិតគិតថាវាអត់បាបអីអត់មានទេអញ្ចឹងអរិយបុគ្គលថ្នាក់សោតានៅមានលោភៈទិដ្ឋិកតវបយុត្ត4ដួងទេណាហើយតាល់តែព្រះអរហន្តទើបអស់លោភៈនឹងណាព្រះអរហន្តណាព្រះអនាគាមិបុគ្គលអស់លោភៈដែលជាកាមរាគៈលោភៈដែលជាកាមរាគៈព្រោះលោភៈចែកជាប្រភេទច្រើនណាលោភៈជាកាមរាគៈផ្សេងលោភៈដែលជាភវៈរាគៈផ្សេងឃើញណាហ្នឹងហើយជាប់ចម្ពាក់នឹងភពនោះផ្សេងអញ្ចឹងព្រះអនាគាមិបុគ្គលឈប់ជាប់ចម្ពាក់នៅក្នុងបញ្ចកាមគុណហើយឈប់ជាប់ចម្ពាក់នៅក្នុងកាមភពហើយប៉ុន្តែលោកជាប់ចម្ពាក់នៅក្នុងរូបព្រហ្មឯណោះចិត្តហ្នឹងនៅជាប់ចម្ពាក់តិចតួចនៅក្នុងភពក្នុងឋានព្រហ្មហ្នឹងឃើញណាហ្នឹងហើយអញ្ចឹងព្រះអនាគាមិបុគ្គលលោកកំចាត់បងនៅលោភៈជាកាមរាគៈប៉ុន្តែលោភៈដែលជាភវៈរាគៈជាប់នឹងភពមិនទាន់លះបង់ទេតរតែព្រះអរហន្តអញ្ចឹងប៉ុន្តែព្រះអនាគាក៏ឈ្មោះថានៅមាន4ដួងអញ្ចឹងដែរប៉ុន្តែគាត់ស្រាលអញ្ចឹងណានឹងសោតាក្នុងបណ្ដាលោភៈ8ដួងសោតាកំចាត់អស់4ហើយសល់តែ4ទេថុជននៅទាំង8ទាំងអស់នឹងបាទជ័យហានខ្លះគាត់សួរដែរសំណួរនៅណាទេខ្ញុំមិនបានបើកឃើញទេក្នុងនេះវាអត់ដើរឲ្យទេហ្នឹងហើយបើអាចណាសួរម្ដងទៀតក៏បានដែរបើកន្លែងណាខ្ញុំបើកមិនឃើញអីយ៉ាងណាក៏អាចសរសេរម្ដងទៀតអមមានសំណួរមួយទៀតហ្នឹងសំណួរមួយទៀតនាងខ្ញុំមានចម្ងល់មួយទៀតថានាងខ្ញុំធ្លាប់ឮគេតែងតែនិយាយថារួចផុតចាកទុករួចផុតចាកទុកតើការរួចផុតចាកទុកនោះនៅថ្ងៃណាខែណាឆ្នាំណាជាតិណាទៅល្អសួរនេះបាទហើយមនុស្សបែបណាទើបរួចផុតចាកទុកបានម្យ៉ាងទៀតតើត្រូវប្រព្រឹត្តដូចម្តេចទើបរួចផុតចាកទុកទៅលោកគ្រូសាធុសាធុហ្នឹងហើយល្អណាស់ដែលបានសាកសួរនេះគាត់សួរថាគាត់ធ្លាប់ស្ដាប់ពាក្យថារួចផុតចាកទុកណារួចផុតចាកទុកហ្នឹងតើរួចថ្ងៃណាខែណាឆ្នាំណាជាតិណាសួរបញ្ជាក់យ៉ាងទៀតហ្នឹងសួរបញ្ជាក់ថាតើរួចផុតចាកទុកជាតិណាខែណាឆ្នាំណាទៅមើញាតញោមអស់លោកពុទ្ធបរិស័ទមើញោមយុវរណីអង្គយុវរណីញោមអញ្ជើញចូលរួមដែរហ្នឹងឯងអញ្ជើញជួយដោះស្រាយមើលថាការរួចផុតចាកទុកនឹងរួចផុតថ្ងៃណាទៅបើមិនទាន់មានពុទ្ធព្យាករអត់ដឹងច្បាស់ថាថ្ងៃណាទេមិនដឹងច្បាស់ថាថ្ងៃណាបានរួចផុតចាកទុកទេឲ្យតែនៅមានកិលេសនៅមានតណ្ហាមិនមានថ្ងៃកំណត់ថាបានរួចផុតចាកទុកពេលណាទេឲ្យតែនៅជាបឋុជននិយាយឲ្យស្រួលយល់ហ្នឹងឲ្យតែនៅជាបឋុជនมันមានកាលវេលាកំណត់ថ្ងៃណាខែណាឆ្នាំណាជាតិណាពេលណារួចផុតចាកទុកទេឲ្យតែនៅតែជាបឋុជនជនអាស្រ័យវត្តដាក់នៅក្នុងសង្សារវត្ត
អត់មានថ្ងៃកំណត់ទេអត់មានថ្ងៃកំណត់ថាថ្ងៃណាឬផុតចាកទុក្ខទេតរតែបុគ្គលនោះបានសម្រេចធម៌បានអស់កិលេសអានឹងទៅជាតិនឹងជាតិរបស់គាត់ជាតិនឹងគឺរួចផុតចាកទុក្ខបានណាយើងមិនមែនព្រះបរមពោធិសត្វគាត់នៅប្រសូតភ្លាមព្រះអង្គយាង7ចម្រៀនហើយក៏ស្រែកដោយពាក្យជាពាក្យមហាបរោះណាអកោហមស្មេលោកាសៈចេថោហមស្មេលោកាសៈសេថោហមស្មេលោកាសៈអយមន្តមេចេតនាថេទានិបុណភវោយើងជាអគ្គបុគ្គលនៃលោកយើងជាបុគ្គលច្បងនៃលោកយើងជាបុគ្គលប្រសើរបំផុតនៃលោកជាតិនេះជាជាតិចុងក្រោយហើយជាថ្មីទៀតមិនមានសោះឡើយនឹងព្រះអង្គដឹងជាតិរបស់ព្រះអង្គថាជាតិនេះជារួចផុតចាកទុក្ខហើយញាតិញោមទាំងអស់គ្នាដឹងដែរថាខ្លួនឯងក្នុងជាតិនេះជាជាតិចុងក្រោយឬក៏ថាជាតិរួចផុតចាកទុក្ខយើងដឹងទេអត់ដឹងទេអញ្ចឹងมันអាចឆ្លើយបានថាអូ500ជាតិទៀតអ្នកនឹងរួចផុតចាកទុក្ខឬក៏ថាដល់សាសនាព្រះសិអាមេត្រីអ្នកនឹងរួចផុតចាកទុក្ខមិននិយាយទៅបានមើលបរិស័យมันគ្រប់នៅតែមានទុក្ខពីតែទុក្ខនេះឲ្យតែនៅមានការកើតនៅមានការកើតនៅមានជរាទុក្ខព្យាធិទុក្ខមរណៈទុក្ខសោកទុក្ខបរិទេវទុក្ខឧបាយាសទុក្ខទុក្ខច្រើនណាស់ឲ្យតែនៅមានការកើតបន្តទៀតហ្នឹងចេះតែនៅមានទុក្ខអញ្ចឹងឲ្យមានកំណត់ពេលថាថ្ងៃណាទុក្ខទាំងអស់ហ្នឹងអស់ទៅបើហេតុដែលនាំឲ្យការទុក្ខនៅមានសេចក្តីទុក្ខនៅតែមានលោភៈនៅមានទុក្ខនៅមានលោភៈនឹងអស់ទុក្ខក៏អស់អញ្ចឹងលោភៈនឹងអស់ទុក្ខក៏អស់ហ្នឹងហើយប្រេងឡាននឹងអស់ពេលណាឡានក៏លែងទៅមុខរថយន្តក៏លែងទៅមុខរួចហើយអស់ប្រេងហើយនោះអញ្ចឹងថាចាក់បន្តបន្តរហូតទៅទេវាជាទៅមុខរហូតអញ្ចឹងទៅវាមិនជាអស់ទេហ្នឹងហើយណាយ៉ាងណាមិញឲ្យតែនៅមានកិលេសនៅមានតណ្ហាសេចក្តីទុក្ខនៅតែមានអញ្ចឹងនៅមានសកាយតថេសេចក្តីប្រកាន់កាយហ្នឹងសេចក្តីទុក្ខហ្នឹងនៅតែមានអត់មានកំណត់ថាថ្ងៃណាបានខែណាក៏អត់បានរហូតដល់ជាតិណាក៏កំណត់មិនបានដែរសេចក្តីទុក្ខនៅតែមានរហូតអញ្ចឹងឲ្យតែនៅមានហេតុនាំឲ្យកើតទុក្ខព្រោះព្រះអង្គសម្ដែងអំពីទុក្ខអរិយសច្ចៈគឺសេចក្តីទុក្ខទាំង12កងហើយនឹងទុក្ខសមុទយអរិយសច្ចៈហេតុដែលនាំឲ្យកើតទុក្ខគឺលោភៈតណ្ហានឹងឲ្យតែបុគ្គលនោះនៅសាងហេតុដែលនាំឲ្យកើតទុក្ខនៅតែមានទុក្ខហើយនិយាយឲ្យងាយស្ដាប់មួយទៀតឲ្យតែបុគ្គលនោះមិនតន់ដល់ព្រះនិព្វានសេចក្តីទុក្ខនៅតែមានអញ្ចឹងណានឹងនៅតែមានមិនអាចថាយើងទុក្ខយូរទៅអស់ទុក្ខឯង500ជាតិទៀតនឹងអស់ទុក្ខឬក៏10000ជាតិទៀតអីនឹងអស់ទុកអត់និយាយបានទេឲ្យតែនៅមានតណ្ហាគឺសេចក្តីប្រាថ្នាប៉ុនប៉ងសេចក្តីទុកនៅតែមានចឹងរហូតអត់អស់ទេគាត់សួរសំណួរល្អណាស់ហើយឆ្លើយបានប៉ុណ្ណឹងតទៀតណាហើយមនុស្សបែបណាទើបរួចផុតចាកទុកបានសាធុមិញដូចឆ្លើយហើយមនុស្សបែបណាគឺអ្នកនោះប្រព្រឹត្តសេចក្តីល្អធ្វើល្អចម្រើនសតបដ្ឋានបងទៀតចម្រើនតបដ្ឋានគឺបុគ្គលនោះនឹងរួចផុតចាកទុកចម្រើនតបដ្ឋានទៅសតបដ្ឋានមានកម្លាំងខ្លាំងនឹងរួចផុតចាកទុកហ្នឹងណានឹងរួចផុតចាកទុកហ្នឹងហើយ
ព្រោះដំណើរទៅកាន់ព្រះនិព្វានគឺតាមផ្លូវសតប្បដ្ឋាននឹងឯងអញ្ចឹងណាណាគឺគាត់សួរថាមនុស្សបែបណាទៅហ្នឹងហើយដែលអាចរួចផុតចាកទុក្ខហ្នឹងគឺមនុស្សដែលសន្សំបុណ្យសន្សំកុសលហើយសន្សំបញ្ញាហើយមានចិត្តនឿយណាយក្នុងសង្សារវដ្តជ្រះថ្លាក្នុងគុណនៃព្រះនិព្វានហ្នឹងបុគ្គលបែបហ្នឹងមនុស្សបែបហ្នឹងទេវតាបែបហ្នឹងដែលជាមនុស្សឬក៏ទេវតាមានឧបនិស្ស័យដើម្បីរួចផុតចាកទុក្ខបើថានៅតែប្រាថ្នានៅក្នុងភពនេះទេអត់ទេអត់រួចផុតចាកទុក្ខទេនៅតែមានជាតិទុក្ខជរាទុក្ខជាតិទុក្ខមរណៈទុក្ខអញ្ចឹងអញ្ចឹងណាហើយក៏សួរតទៅទៀតថាតើម្យ៉ាងទៀតត្រូវបដិបត្តិយ៉ាងដូចម្តេចទើបរួចផុតចាកទុក្ខនឹងឆ្លើយរួចអស់ហើយនឹងឯងបដិបត្តិដូចម្តេចនឹងគឺយើងមានអីដែលល្អជាងការប្រព្រឹត្តនៅក្នុងអរិយមគ្គឬក៏ប្រព្រឹត្តទៅនៅក្នុងសិលសមាធិបញ្ញានឹងទេដែលឲ្យរួចផុតចាកទុក្ខបាននោះណារួចផុតចាកទុក្ខបានហ្នឹងហ្នឹងនិយាយពីរឿងទុក្ខធំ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 ទុក្ខមានជាតិទុក្ខជាតិទុក្ខមរណៈទុក្ខអញ្ចឹងណាប៉ុន្តែបើទុក្ខក្នុងជីវិតប្រចាំថ្ងៃដូចជាទុក្ខប្រការឃើញរូបឬសំឡេងដឹងក្លិនដឹងរសដឹងផោតថាពៈក៏ត្រូវតែមានការបដិបត្តិត្រូវគឺសតិរលឹកក្នុងការឃើញរូបឬសំឡេងអីទាំងអស់ហ្នឹងវាគ្រាន់តែជារូបគ្រាន់តែជាសំឡេងគ្រាន់តែជាក្លិនអីអញ្ចឹងទៅមិនមែនគ្រាន់តែថាថាទេគឺឃើញច្បាស់ដោយបញ្ញាណាឃើញច្បាស់ដោយបញ្ញាកន្លែងឃើញច្បាស់ដោយបញ្ញាហ្នឹងដែលធ្វើឲ្យចិត្តអត់សោកសៅនៅក្នុងការឃើញការលឺមិនកញ្ជ្រោកបោកបាចមិនទុកទោមនិញនៅក្នុងការឃើញហ្នឹងទេឃើញទេណាមិនទុកទោមនិញនៅក្នុងការឃើញការលឺហ្នឹងទេធ្វើចិត្តឲ្យស្ងប់ដោយសារតែមានសតិរលឹកឃើញនូវរូបត្រឹមតែជារូបហ្នឹងនិយាយរួមគឺមានសតិសតបដ្ឋានវិបស្សនាហ្នឹងដែលធ្វើឲ្យទុកបច្ចុប្បន្នហ្នឹងអស់រឿយរឿយមិនចាំបាច់ដល់ទៅជាតិក្រោយណាទេសតិកើតឡើងឃើញសេចក្តីទុកអីទាំងឡាយទាំងពួងក៏កំណត់ដឹងនៅសេចក្តីទុកអូកំណត់ដឹងនៅសេចក្តីទុកនោះណាអត់បានប្រកាន់នៅសេចក្តីទុកនោះសេចក្តីទុកនោះនៅតែទុកប៉ុន្តែវាអត់មានទុកព្រោះការប្រកាន់មួយទៀតនោះដោយឧបាទានខណ្ឌទុកណាអត់មានទុកព្រោះការប្រកាន់នោះសំខាន់ជាងគេទុកព្រោះការប្រកាន់ហ្នឹងយើងសំងាយទុកខ្លះល្មមឯងប៉ុន្តែដល់អាការប្រកាន់ចូលទៅមួយទៀតទុកព្រោះការប្រកាន់ហ្នឹងវាធ្ងន់ធ្ងរព្រោះអាប្រកាន់ហ្នឹងជាងការទុកព្រោះការឃើញរូបឃើញហើយរូបរលត់បាត់ទៅហើយហ្នឹងឬសំឡេងហើយគេថៃឲ្យយើងសំឡេងរលត់បាត់ទៅហើយហ្នឹងហេតុអីបាននៅទុកទុកព្រោះអាប្រកាន់ហ្នឹងបើអាប្រកាន់ហ្នឹងវារលត់ទៅមានស្អីបើសិនជាការប្រកាន់វារលត់តាំងពីឮសំឡេងរួចគេថាឲ្យយើងហើយហើយការប្រកាន់ហ្នឹងរលត់ទៅមានទុកអីដល់ឥឡូវប៉ុន្តែដោយសារតែសេចក្តីប្រកាន់ហ្នឹងវានៅមានគេថាតាំងពីខែណាមកវាតាំងនៅរហូតដល់បច្ចុប្បន្ននេះយកមកគិតយកមកឈឺចិត្តយកមកស្អីហ្នឹងដោយសារតែឧបាទានខណ្ឌឧបាទានហ្នឹងសេចក្តីប្រកាន់ហ្នឹងមកដល់បច្ចុប្បន្នហ្នឹងមកឈឺចុកចាប់ក្នុងចិត្តហ្នឹងដោយសារតែសេចក្តីប្រកាន់ហ្នឹងវាធ្វើឲ្យຕົកក្នុងចិត្តហ្នឹងតាំងនៅយូរឃើញទេតាំងនៅយូរបានណាកើតហើយកើតទៀតមិនព្រមរលត់ទៅឆ្ងាយទេរូបនឹងរូបភាពនឹងយើងឃើញតាំងពីណាពីណៃមកយូរហើយវារលត់ទៅអស់ហើយប៉ុន្តែវាចាំនៅក្នុងភ្នែកវាចាំនៅក្នុងតិចអញ្ចឹងណាអានឹងឯងដែលវាអត់រលត់សោះរូបនឹងវារលត់ប៉ុន្តែវានៅតែចងចាំដោយសារអំណាចនៃឧបាទាននឹងអញ្ចឹងទៅក៏ធ្វើឲ្យ
សេចក្តីទុក្ខនឹងកើតឡើងបន្តបន្ទាប់នេះមិននិយាយអំពីជាតិទុក្ខអីណាទៅជាតិមុខទៀតទេនិយាយពីរឿងបច្ចុប្បន្ននឹងម្ដងទុក្ខបច្ចុប្បន្ននឹងដែលមិនរលត់នឹងក៏ព្រោះតែឧបាទានខណ្ឌនឹងគឺសេចក្តីប្រកាន់នឹងកិលេសតណ្ហាឧបាទាននឹងដែលជាចេតប្រកាន់ក្នុងរូបក្នុងសំឡេងក្នុងក្លិនក្នុងរសក្នុងផលថាពៈនឹងដែលមានសេចក្តីប្រកាន់ច្រើនអញ្ចឹងទៅសេចក្តីទុកច្រើនដូចយើងថាស្រឡាញ់ច្រើនទុកច្រើនអញ្ចឹងទៅស្រឡាញ់តិចទុកតិចព្រះអង្គសម្ដែងថាស្រឡាញ់1000ទុក1000ស្រឡាញ់10000ទុក10000អញ្ចឹងទៅហ្នឹងហើយស្រឡាញ់ប៉ុណ្ណាស្អប់ប៉ុណ្ណឹងអញ្ចឹងទៅសិតទៅទុកឃើញទេហ្នឹងហើយគ្រាន់តែសេចក្តីស្រឡាញ់អស់ទៅស្រកទៅសេចក្តីទុកក៏អស់ទៅស្រកទៅតាមនឹងហ្នឹងហើយដូចជាយើងឮដំណឹងថាកូនគេស្លាប់ម្ដាយគេស្លាប់បងប្អូនគេស្លាប់ទ្រព្យសម្បត្តិរបស់គេបាត់តែមិនមែនរបស់យើងយើងមិនបានប្រកាន់កូនគេម្ដាយគេបងប្អូនគេណាឮតែគេស្លាប់អញ្ចឹងមានរន្ធត់ចិត្តអីទេនៅពេលដែលឮដំណឹងថាគេស្លាប់គេស្លាប់ឯណាឯណោះឯណាឯណោះទេបើតរាប់អានគ្នាឬក៏ថាមិនស្គាល់គ្នាផងយើងមានតែបានទុកអីទេអស់យ៉ាងត្រឹមតែថាអូណោះស្លាប់ហើយណោះប៉ុណ្ណឹងទេប៉ុន្តែបើឮដំណឹងថាកូនយើងស្លាប់ហើយម្ដាយយើងស្លាប់ហើយស្វាមីភរិយាយើងស្លាប់ហើយទ្រព្យសម្បត្តិយើងត្រូវគេរឹបអូសយកអស់ហើយមិនដែរពេលហ្នឹងភ័យញាប់ញ័រណាព្រោះអីព្រោះសេចក្តីប្រកាន់ថានឹងជារបស់ខ្លួនកូនអញប្តីអញឃើញទេភរិយាអញទ្រព្យសម្បត្តិអញប្រកាន់កាន់តែខ្លាំងយំកាន់តែខ្លាំងទុកកាន់តែខ្លាំងឃើញទេនឹងប្រុសសេចក្តីប្រកាន់នឹងអានឹងទុកបច្ចុប្បន្នបច្ចុប្បន្ននឹងកាលណាប្រកាន់ច្រើនទុកច្រើនណាសេចក្តីទុកនឹងហើយវាអស់នៅពេលណានៅពេលដែលកំចាត់បងនៅសេចក្តីស្រឡាញ់នឹងហើយឬក៏កំណត់ដឹងស្គាល់នៅសេចក្តីទុកនោះថាជាទុក្ខអរិយសច្ចៈមិនមែនសត្វមិនមែនបុគ្គលតួខ្លួនកាលនឹងទុកនឹងរលត់នៅពេលដែលឃើញសច្ចធម៌ច្បាស់ក្នុងពេលនឹងណាទុកនឹងរលត់នៅពេលដែលឃើញសច្ចធម៌ច្បាស់ក្នុងពេលនឹងណាទុករលត់ពេលហ្នឹងអត់មានពេលណាទេហ្នឹងហើយដូចជាព្រាម្នាក់គាត់យំស្ដាយកូនគាត់ស្ដាយកូនគាត់ស្លាប់ទៅនឹងអញ្ចឹងទៅដល់ព្រះអង្គសម្ដែងពធឲ្យយល់មិនមែនទៅរលត់ទុកដល់ជាតិក្រោយណាខណៈនៃការយល់ដឹងធម៌ខណៈហ្នឹងគឺទុករបស់គាត់តាមផ្លូវចិត្តរលត់នៅក្នុងខណៈហ្នឹងអត់មានចាំដល់ពេលណាទៀតទេឲ្យតែបានយល់ទៅវាអត់មានសេចក្តីប្រកាន់តទៅទៀតអោះការហួងហែងទៅសេចក្តីទុកខ្មួលខ្មាញ់ក្នុងចិត្តសោកសង្រេងអីក៏បាត់ទៅឃើញទេសេចក្តីសោកសង្រេងបាត់ទៅនឹងឯងដែលធ្វើឲ្យសេចក្តីទុកហ្នឹងគឺថាសេចក្តីទុកវាអស់ក្នុងពេលហ្នឹងវាចាប់ដើមសារប្រលៀបទៅនៅពេលហ្នឹងឯងដូចជានាងបដាចាអញ្ចឹងណាហ្នឹងឯងទុកនោះទុករហូតដល់ថាឈួតលីលាលែងដឹងខ្លួនថាជាអ្នកណាហ្នឹងហើយដើរឲ្យក្មេងក្មេងឃ្វាលគោដេញលេងអីអីចឹងទៅឃើញណាតែបានមកជួបព្រះអង្គយល់ដឹងធម៌មិនមែនម្ដាយនាងរស់វិញឪពុករស់វិញមិនមែនប្ដីរស់វិញកូនរស់វិញណាប៉ុន្តែយល់ដឹងធម៌ទៅអាសេចក្តីទុកលប់លីលាហ្នឹងក៏វារលត់ទៅបញ្ញាក៏កើតឡើងមកឃើញណាហ្នឹងអញ្ចឹងណាអញ្ចឹងក្នុងបច្ចុប្បន្នយើងនេះគឺដូចគ្នាអញ្ចឹងដែរញាតិញោមដូចគ្នាអញ្ចឹងដែរស្ដីຕົកព្រោះអីព្រោះគេជេរយើងព្រោះគេស្ដីថាឲ្យយើងព្រោះគេស្អីស្អីយើងនឹង
អាគេថាហើយក៏វាបាត់ហើយពាក្យនឹងវារលត់បាត់ហើយថាហើយចប់ឲ្យចប់ហើយនឹងហើយគេសំដែងកាយវិការកម្មិចកម្មើមឆ្មើងឆ្មៃណាមុខកញ្ញើកញ្ញើដាក់អីហ្នឹងក៏វារលត់អស់ទៅហើយតាំងពីថ្ងៃម្សិលមិញអីនោះប៉ុន្តែបើយើងមិនបានគួចកាន់យករូបភាពទាំងអស់ហ្នឹងមកពិចារណាមកស្អប់មកខ្ពើមកហួងហែងទេមានអីទុកប៉ុន្តែដល់តែយើងយកមកត្រេះរិះយកមកគិតទុកនោះទុកហើយណាអាហ្នឹងនិយាយពីសេចក្តីទុកហ្នឹងដែលនៅមានក្នុងបច្ចុប្បន្នហ្នឹងណាมันនិយាយពីជាតិទុកជារាទុកជាធិទុកហើយចូលនៅពៀនផុតចាក់ទុកហ្នឹងឯងនិយាយពីរឿងទុកបច្ចុប្បន្នតូចតូចរៀងរាល់ថ្ងៃនេះហ្នឹងឯងដែលត្រូវបប្រតិបត្តិដើម្បីរំលត់ទុកហ្នឹងគឺអញ្ចឹងរំលត់ទុកទុកបច្ចុប្បន្នហ្នឹងហ្នឹងឯងហើយតើកាលណារំលត់ទុកបច្ចុប្បន្នគឺទុកតាមផ្លូវចិត្តបច្ចុប្បន្នហើយវាជាហេតុនៃការបានសម្រេចនៅព្រះនិព្វានហ្នឹងឯងហ្នឹងណាយើងប្រឹងប្រែងបប្រតិបត្តិដើម្បីកម្ចាត់បងនៅសេចក្តីទុកតាមផ្លូវចិត្តទុកតាមផ្លូវកាយយើងចេះហើយទុកតាមផ្លូវកាយឈឺខ្លាំងទៅពេទ្យក្តៅបាំងឆាត់ទៅទូអីចឹងទៅចូលមកលុបចូលផ្ទះអីចឹងទៅប៉ុន្តែដល់ទៅទុកតាមផ្លូវចិត្តយើងមិនមែនយកឆាត់មកបាំងមិនមែនចូលក្នុងផ្ទះបាត់ទុកនៅណាទុកតាមផ្លូវចិត្តវាត្រូវប្រើមកលុបផ្សេងពីរូបមកលុបចិត្តហ្នឹងវាមិនមែនមកលុបដើមឈើមិនមែនមកលុបពីដានថ្មមិនមែនមកលុបសិនតិជាអីណាមកលុបចិត្តវាយ៉ាងម៉េចមកលុបចិត្តត្រូវការមកលុបដល់ពិសេសគឺពធគឺពធហ្នឹងទៅជាមកលុបដល់ពិសេសចូលទៅរកធម៌មិនមែនថាចូលវត្តទេគឺចូលទៅរកធម៌គឺការសិក្សាពធនេះឯងស្ដាប់ពធយល់នេះឯងហ្នឹងគឺជាការចូលទៅកាន់មកលុបពធហើយណាពុទ្ធបរិស័ទយើងពិចារណាហ្នឹងទុកហ្នឹងវាអស់អញ្ចឹងដូចជាទុកប្រុសតែសេចក្តីចំណែនអីអញ្ចឹងនៅពេលដែលយើងដឹងថាចំណែនវាអត់បានប្រយោជន៍អីទេវាបានត្រឹមតែវិនិច្ឆ័យខ្លួនឯងការនៃចំណែនកាន់តែអស់ដល់អញ្ចឹងទៅធ្វើឲ្យខ្លួនឯងឈប់ចំណែនទុកប្រុសកិលេសគឺសេចក្តីចំណែនហ្នឹងរលត់ទៅដល់តែសេចក្តីទុកប្រុសកិលេសហ្នឹងរលត់ទៅឃើញស្រាទេមិនចាំបាច់ជាតិក្រោយទេតែពេលហ្នឹងពេលហ្នឹងសេចក្តីទុកប្រុសចំណែនរលត់មួយទៅសេចក្តីទុកប្រុសស្រឡាញ់ក៏រលត់ដែរទៅតាមរយៈនៃការពិចារណារូបសំឡេងក្លិនរូបផោថាពៈហ្នឹងក៏រលត់ដែរអញ្ចឹងហ្នឹងហើយឲ្យតែពិចារណាត្រូវឃើញត្រូវសេចក្តីទុកវារលត់អញ្ចឹងទៅអាហ្នឹងទុកតាមផ្លូវចិត្តណានឹងឯងគេស្អប់យើងគេចំណែនយើងគេនិយាយដើមយើងគេស្អីយើងយើងវាសុកចិត្តឲ្យគេនិយាយទៅយើងអត់មានស្អប់ខ្ពើមអីទេនេះជារឿងរបស់បញ្ញខណ្ឌវាអញ្ចឹងនឹងឯងសំខាន់គឺយើងប្រព្រឹត្តល្អប្រត្រូវទៅបានណាដល់អញ្ចឹងទៅយើងអត់មានហួងហែងហួងហែងថាកុំឲ្យគេនិយាយពីយើងកុំឲ្យគេស្អប់យើងយើងអត់មានហួងហែងទេអត់មានហួងហែងសូមឲ្យគេស្រឡាញ់យើងទាំងអស់គ្នាទៅអានឹងຕົកណានៅពេលដែលយើងគិតថាសូមឲ្យគេស្រឡាញ់យើងទាំងអស់គ្នាទៅជាពិសេសមនុស្សដែលយើងស្អប់នឹងសូមឲ្យគេស្រឡាញ់យើងទៅមនុស្សដែលគេមិនស្រឡាញ់យើងនឹងសូមឲ្យគេស្រឡាញ់យើងទៅបើយើងសុំអញ្ចឹងនោះពិតជាຕົកណាសុំសេចក្តីសុខពីគេណាប៉ុន្តែដល់តែយើងលែងសុំពីគេណាយើងអត់សុំពីគេទេយើងគិតថារឿងរបស់អ្នកដតីគេចង់ធ្វើអីធ្វើនឹងអញ្ចឹងទៅណាដល់អញ្ចឹងទៅគឺចិត្តនឹងវាអត់មានសេចក្តីហួងហែងក៏ធ្វើឲ្យសេចក្តីຕົកតាមផ្លូវចិត្តនឹងស្រាលស្ដាងចឹងដែរស្រាលស្ដាងចឹងទៅណានឹងគឺຕົកក្នុងបច្ចុប្បន្នតាមផ្លូវចិត្តនឹងគឺដោះស្រាយតាម
ការសិក្សាព្រះធម៌ស្ដាប់ព្រះធម៌រៀនព្រះធម៌នឹងចម្រើនទៅប្រឋានហ្នឹងណាណាមានសំណួរទៀតហ្នឹងហើយជ័យហានខ្លាខ្ញុំបាទសុំសួរលោកគ្រូថាតើខ្ញុំបាទធ្វើការជាបុគ្គលិកដឹកសាច់លក់គ្រប់ប្រភេទទាំងអស់តើការដឹកលក់នេះអាចប៉ះពាល់ដល់ប៉ះពាល់ឬក៏ដាច់បាណាតិបាតដែរទេលោកគ្រូសុំលោកគ្រូជួយពន្យល់អនុគ្រោះផងហើយគាត់បញ្ជាក់ទៀតថាគឺគ្រាន់តែដឹកទេមិនបានត្រេកអរនឹងការសម្លាប់អីទេហ្នឹងហើយគាត់ដឹកសាច់លក់គាត់ដឹកសាច់លក់អានឹងចេះតែរឿងដឹកសាច់ជួញសាច់ជួញព្រះអង្គសំដែងពីការជួញសត្វមានជីវិតទេហើយដល់ទៅសាច់សាច់ដែលអស់ជីវិតហើយណាសាច់ដែលអត់មានជីវិតទេសាច់គោសាច់ក្បីសាច់ត្រីអីហ្នឹងដែលស្លាប់ទៅហើយមានតែសាច់ទេហើយគាត់ថាគាត់ដឹកសាច់ហ្នឹងយកទៅលក់អានឹងបើសិនជាគាត់បានបញ្ជាគេឬក៏ថាគាត់សម្លាប់ខ្លួនឯងក៏ខុសហើយប៉ុន្តែបើថាងកំងគេទៅស្អែកកាប់គោឲ្យខ្ញុំ3 4ទៅហ្នឹងហើយអានឹងខុសហ่ะខុសត្រង់អាសម្លាប់ហ្នឹងប៉ុន្តែបើថាគ្រាន់តែសាច់ទេមិនអីទេព្រោះសាច់ហ្នឹងវាជាសាច់ហ្នឹងវាមិនមែនជាធាតុដឹងអីមានជីវិតអីទៀតវាស្លាប់បាត់ទៅហើយណានឹងអត់ទាស់ខុសអីទេកុំបារម្ភអីព្រោះនឹងយើងមិនតាក់តងដល់ការសម្លាប់ទេណាហ្នឹងហើយមិនតាក់តងដល់ការសម្លាប់ទេហ្នឹងហើយហើយគាត់បញ្ជាក់ទៀតថាគាត់មិនបានត្រេកអរនឹងការសម្លាប់អីទេអាហ្នឹងវារិតតែល្អហើយបាទព្រោះមិនបានត្រេកអរនឹងការសម្លាប់ទេនោះអរគុណណាសួរសំណួរមួយនេះដើម្បីបានជាកិច្ចបដិបត្តិទេអីមានសំណួរមួយទៀតលោកគ្រូខ្ញុំបាទសូមសួរមួយយើងតែងតែសូត្រសូមខមាទោសព្រះពុទ្ធព្រះធម៌ព្រះសង្ឃតើទោសទាំងនោះមានដូចម្តេចខ្លះលោកគ្រូហ្នឹងហើយជាការពិតមានមែនអញ្ចឹងធម៌ហ្នឹងគឺធម៌សូត្រដើម្បីជាការគោរពដូចយើងធ្វើអីមួយជួនកាលមិនទាំងបានធ្វើខុសអីផងក៏តែយើងដើរដើរទៅជួបគេហើយក៏សួរផ្លូវគេហ្នឹងសំទោសបងខ្ញុំផ្លូវនេះតើផ្លូវទៅអង្គរវត្តមែនដែរឬទេហ្នឹងហើយយើងសំទោសតែអត់មានទោសអីទេមានសំទោសត្រង់ឯថារំខានគេបន្តិចបន្តួចអញ្ចឹងណាហ្នឹងឯងហើយរឿងថាទោសហ្នឹងវាមានច្រើនទោសសារនៅទោសដោយការមិនគោរពចំពោះគុណប្រពុតគុណព្រះធម៌គុណព្រះសង្ឃយើងប្រមាថធ្វេសប្រហែសក្នុងការសិក្សាព្រះធម៌ស្ដាប់ព្រះធម៌មិនគោរពអីហ្នឹងក៏ជាទោសនឹងឯងទោសដោយការប្រមាថហ្នឹងឯងមិនបានគោរពព្រះសង្ឃគ្រប់ជ្រុងជ្រោយពុទ្ធពុទ្ធរូបពុទ្ធបរិមាពុទ្ធគុណតែយើងមិនបានគោរពល្អត្រឹមត្រូវហ្នឹងជាទោសព្រោះការដែលមិនគោរពហ្នឹងក៏ចាត់ជាទោសដែរហ្នឹងឯងអាហ្នឹងដែលយើងត្រូវសូត្រធម៌ឬក៏ថាសូត្រធម៌ផងតាំងចិត្តផងនឹងវាបានជាប្រយោជន៍អញ្ចឹងណាការសូត្រធម៌សុំខមាទោសនឹងបានជាប្រយោជន៍ដើម្បីឲ្យយើងសង្រួមតទៅមុខទៀតមិនមែនថាអាងតែយើងសូត្រចាំឧត្តមង្គេនសូត្រធម៌ក្រោយទៅធ្វើអីអីក៏ធ្វើទៅចាំចុងក្រោយឧត្តមង្គេនវន្តេហੰទៅស្រាប់ធម៌មិនគោរពទេឲ្យចុងក្រោយអាងឧត្តមង្គេន
លោកសម្ដែងពធនៅមុខអញ្ជើញគ្នាវ៉ែចុងក្រោយឧត្តមាងគេនរួចផុតចាក់ទុកហ่ะរួចផុតចាក់ទោសហ่ะអាហ្នឹងយើងអាងទៅសុំសុំអញ្ចឹងអាហ្នឹងឯងមនុស្សអាងសុំទោសណាអាងអីអាងទៅសុំទោសអាងអីអាងទៅសុំទោសអានិយាយពីរឿងការអាងសុំទោសមួយដល់ពេលអាងសុំទោសធ្វើអីក៏អាងទៅសុំទោសពុកសុំទោសម្ដាយហ្នឹងឯងសុំទោសរហូតអត់សូវប្រយ័ត្នទេអាចុងក្រោយយើងសុំទោសទៅដល់ថ្ងៃមួយគាត់ណែគាត់ប្រកាត់ភ្លើងអត់ប្រយ័ត្នអីចឹងទៅឆេះផ្ទះអស់លេងឲ្យសុំទោសបានផ្ទះមកវិញដែរពេលហ្នឹងឆេះផ្ទះអស់ទៅកូននឹងសុំទោសម៉ែសុំទោសឪពុកអញ្ចឹងទៅណាដោយសារតែគាត់ធ្វេសប្រហែសពេកអញ្ចឹងបានថាកុំអាងសុំទោសនឹងសុំទោសនឹងវាក្រន់ទៅថានិយាយពាក្យសុជីវធម៌សំរម្យនឹងពាក្យខមាទោសពាក្យសុំទោសនឹងឲ្យសំរម្យប៉ុន្តែបើទោសណាធំធំធ្ងន់ធ្ងន់វានៅតែទោសនឹងឯងនៅតែបាបនឹងឯងនៅជាកម្មពេលវេលាអញ្ចឹងឯងដូចជាយើងទៅសម្លាប់សัตว์អីចឹងយើងហ្នឹងសុំខមាទោសសัตว์ហ្នឹងហើយព្រោះខ្ញុំបានសម្លាប់រួចហើយសួរថាតើយើងអស់ទោសទេអស់កម្មដែរឬក៏អត់យើងបានសម្លាប់សัตว์នឹងមួយណាសัตว์អីក៏ដែរអញ្ចឹងក្រោយមកទៀតយើងធ្វើពិធីខមាទោសសัตว์ហ្នឹងខ្ញុំបានជាខុសហើយណាខ្ញុំសុំទោសតើសួរថាតើសុំទោសហ្នឹងបាត់ដែរឬក៏អត់បើសុំទោសបាត់ស្រួលណាសុំទោសមិនបាត់ទេតែយើងសុំទោសដើម្បីអីតែយើងថាខ្ញុំបានជាធ្វើខុសហើយខ្ញុំនឹងឈប់ធ្វើឈប់សម្លាប់សត្វតាណាទាំងអស់អញ្ចឹងទៅឈប់បៀតបៀនឈប់វាយឈប់ណាប្រើអំពើហិង្សាអ្វីៗទាំងអស់នេះពាក្យដែលយើងសុំទោសវាមកជាមួយនឹងការសង្រួមឈប់ធ្វើបន្តទៀតនឹងផងអញ្ចឹងណាហ្នឹងឯងឲ្យវារួញទោសត្រឹមហ្នឹងទៅហ្នឹងឯងបើនៅក្នុងសាសនាមិនចំពោះប្រសងលោកមិនសូវជាប្រើពាក្យសុំទោសទេនៅក្នុងវិន័យប្រើពាក្យសម្ដែងទោសសម្ដែងទោសដូចជាភិក្ខុលោកត្រូវអាបត្តិអីមួយចឹងទៅលោកសម្ដែងទោសឲ្យភិក្ខុដទៃទៀតបានជ្រាបបានដឹងអស្ចារ្យក្លាហានណាស់ដែលលោកខុសហើយលោកទទួលស្គាល់ថាខ្ញុំកណាធ្វើខុសត្រង់សិក្ខាបទនេះសិក្ខាបទនោះអត់លាក់បាំងទេណាហ្នឹងហើយលោកសំដែងទោសអញ្ចឹងធ្វើឲ្យទោសរបស់លោករួញទៅអត់ដូចថាលោកលែងមានទោសទៀតហើយលោកលែងមានទោសនៅក្នុងអាបត្តិហ្នឹងទៀតជាបុគ្គលបរិសុទ្ធដែរណាហ្នឹងគឺសំដែងទោសអញ្ចឹងណាហ្នឹងហើយណាអញ្ចឹងរឿងការសុំទោសនេះវាជាការល្អពាក្យគួសមមួយក្រនអញ្ចឹងបញ្ជាក់ថាកុំអាងសុំទោសអាហ្នឹងចំពោះរឿងដតីណាប៉ុន្តែតកតងនៅក្នុងពុទ្ធវធម៌ប្រសងតែគាត់សួរនេះក៏គាត់ចង់និយាយត្រឹមថាតើទោសនឹងកម្រិតណាវាមានគ្រប់តែកម្រិតនឹងតាមដែលអាចធ្វើនឹងយើងមិននិយាយថាទោសកម្រិតណាឯបានទេគឺទោសមានច្រើនទោសនិយាយមិនអស់ទេអ្នកខ្លះទោសព្រោះអីមិនបានគោរពពុទ្ធរូបដើរនៅពីខាងមុខបែរខ្នងដាក់ឬក៏ថាសម្ដែងការមិនជ្រះថ្លាមិនគោរពអីយ៉ាងទៅផ្លិចផ្លាំងស្មារតីយ៉ាងទៅអាហ្នឹងក៏ជាទោសានុទោសមួយចឹងដែរតែយើងត្រូវខមាទោសហើយថ្ងៃក្រោយឈប់ធ្វើអញ្ចឹងអាហ្នឹងចឹងដែរមិនមែនខមាទោសហើយណារួចខ្លួនហើយថ្ងៃក្រោយអាងខមាទោសទៀតអីទេណាហ្នឹងហើយដូចជាអស់សំណួរហើយអញ្ចឹងពុទ្ធបរិស័ទដែលបានចូលរួមស្ដាប់នឹងក៏ប៉ុណ្ណឹងចុះហើយខ្ញុំក៏ថាខ្ញុំបាទនឹងក៏អរគុណញាតិញោម
ពុទ្ធបរិស័ទទាំងអស់ដែលចូលរួមស្ដាប់ពធយ៉ាងយូរថ្ងៃនេះដើម្បីបានជាប្រយោជន៍ទាំងអស់គ្នានឹងណាជួបជុំគ្នាក្នុងសូមអនុមោទនាស្ដាប់នៅព្រះធម៌ជាបន្ត